អាយ៉ាបានទេបាត់តបដើរលេងទៀត អត់កម្រួងផងហ្នឹងហើយដល់ពេលព្រលឹមឡើងថ្ងៃនោះបាននេះ ខ្ញុំទៅមកបើកមិញដែរហ្នឹងបង តែយើងមកពីហ្នឹងទៅមកបើក មកសាអត់បង តិចមកពូយកធ្វើឡានទៅហើយហ្នឹងហើយបាយហើយបើអត់មានទាំង600ក៏បានដែរ600មិនមិនហោ600នេះបានយកចាត់ចែងតាមសិនជាឲ្យគេមួយចាំនៅបាក្រោយខ្ញុំគិតទៀត ពូខ្ញុំមកបងគាត់ទៅមកដល់ព្រឹកហើយគាត់ឲ្យខ្ញុំហ្នឹងមានលុយអត់ចង់ការគាត់4លានហើយខ្ញុំមានមកណាហើយឲ្យឡានគាត់ខូចឲ្យឡានគាត់ជួលឲ្យចិនហើយគាត់ប្រវត្តិលុយអត់តគាត់100ហ្នឹងអញ្ចឹងខ្ញុំញ៉ាំរងថ្ងៃឲ្យដល់ខ្ញុំប្រាប់គាត់ថាមានតែលុយចង់ការពួកឯងយកអត់តែគាត់ថាអីគេចង់គិតឲ្យគេទៅចឹងមិនខ្ញុំតែតែមុំឯងហ្នឹងគាត់គិតតែសួរខ្ញុំរហូត អឺនិយាយថាថ្ងៃហ្នឹងបងឯងមកលក់អត់ទៅបងខ្ញុំមកយើងថ្ងៃដែរអឺចង់ប្រាប់បងឯងថាចេះបើនេះលុយបងឯងចាប់បាញ់ចូលកងក្តីហ្នឹងក៏បានដែរបងឯងគាត់ឈ្មោះកងគាត់ដែរព្រោះគាត់បាញ់ឲ្យបាញ់ចូលកងមកស្រួលមួយយ៉ាងដែរខ្ញុំខ្ជិលពេលបងឯងគីឡូបងឯងចូលឲ្យពេលងាកអីយើងខ្ជិលដកនេះដាក់ចូលកងមកស្រួលអឺចង់ប្រាប់បងឯងថាចេះបើនេះលុយបងឯងចាប់អឺនិយាយថាថ្ងៃហ្នឹងបងឯងមកលក់អត់ទៅបងខ្ញុំមកយើងថ្ងៃដែរអឺចង់ប្រាប់បងឯងថាចេះបើនេះលុយបងឯងចាប់បាញ់ចូលកងក្តីហ្នឹងក៏បានដែរបងឯងគាត់ឈ្មោះកងគាត់ដែរព្រោះគាត់បាញ់ឲ្យបាញ់ចូលកងមកស្រួលមួយយ៉ាងដែរខ្ញុំខ្ជិលពេលបងឯងគីឡូបងឯងចូលឲ្យពេលងាកអីយើងខ្ជិលដកនេះដាក់ចូលកងមកស្រួល ខ្ញុំឡាយកូនឈឺហ៎បងឡាយយកកូនមកពេទ្យហ្នឹងមកគាត់បានទៅយកលុយតែអីតែខ្ញុំទៅយកលុយឲ្យដាក់ចូលកូនបាញ់ហ្នឹងឯងហើយចាំមើលស្អែកអីណាសួររឿងកូនមុំឯឥឡូវកូនខ្ញុំណាអូធួនខ្ញុំបង បងអឺគាត់ដងធ្លាប់តែឯងខ្ញុំមកថ្ងៃថ្ងៃមកទៀតឯងដឹងថាឯងពលហើយអីឲ្យគាត់ឯងឈឺអីគេកូនខ្ញុំយកមិញយកទៅពេទ្យអឺពេលអាពេលបាត់កោផាយណាការាយកមកយកទៅដែរវាហក់ឈឺយកទៅកាន់ការាយកមកសាទៀតហើយយកទៅពេទ្យណាហ្នឹង អង្គស្នួលក្នុងហ្នឹងមែនហ្នឹងមិនខ្ញុំមកពេទ្យហ្នឹង អានោះពេទ្យហ្នឹងខ្ញុំយកអូន ហ្នឹងហើយបងពេទ្យហ្នឹងល្អមែនតាគាត់ទៅគាត់ថាចិត្តចូលគុនឈាមតែអត់គុន នេះចូលជាថាពីការខ្ញុំឈឺពេលភ្ជុំពីតាខ្ញុំយំមិញអឺចង់សួរឯងតិចបងចង់និយាយថាបងថាចាំនិយាយបងចាំចូលឲ្យឬក៏បងចាំបានចូលកងស្ដីខ្ញុំហ្មងបើនិយាយខ្ទង់បើខ្ទង់ម៉ោង5ជាងអីអាហ្នឹង76អាហ្នឹងខ្ញុំនៅតូបតែបងឯងបានចូលកងក៏បានចូលកងស្ដីខ្ញុំក៏បានដែរចង់សួរឯងអញ្ចឹងខ្ញុំរកពេលឲ្យបិទតូបជួបគ្នាដូចថ្ងៃមុនណាមួយចាំណាមួយចាំមកអញ្ចឹងណាបងខ្លាចជួបគ្នាអញ្ចឹងមិនមកឯងចាំប្រាប់វិញផង ខ្ញុំថាម៉ោង2ជាងហ្នឹងគាត់ដាក់មកខ្ញុំដកឲ្យហើយតែឥឡូវហ្នឹងឡាយយកកូនទៅពេទ្យទៀតមកហ្នឹងអត់អីថ្ងៃហ្នឹងបើខ្ញុំបានបើតើអត់ទាន់យកហ្នឹងឯងក៏ព្រឹកឡើងយកឲ្យតែបងអត់អីទេ ហ្នឹងបងអីខ្ញុំដឹងថាកូននឹងឯងឈឺចាប់បន្ទប់នេះណាហើយខ្ញុំខ្លាចជួបគ្នាដូចថ្ងៃមុនចាំមុខចាំក្រោយហ្នឹងចាំស្អែកហ្មងក៏បានដែរបងអត់អីមើលកូនសិនណាអត់ដឹងថាកូននឹងឯងឈឺផងចាំស្អែកទេបងចាំគិតទូគ្នាមើលកូនសិនណា ទៀតអូនតែឈឺក្បាលមកឥឡូវខ្ញុំដឹកមកពេទ្យចាំចៅតាអូនតែឈឺក្បាលដល់ហើយបងខ្ញុំបាក់ចិត្ត អឺអត់អីទេបងខ្ញុំប្រាប់មើលកូនសិនណាចាំស្អែកចាំណាចាំគិតទូគ្នាហើយអូននេះដូចវិញឈឺម្ល៉េះហើយក៏កូនមួយទៀតខ្ញុំមើលទៅឆែកមើលឈឺផ្សេងគ្នាហើយក៏តាមម្នាក់ហ្នឹងបងអូវាពាក់អញ្ចឹងហើយពេលនេះខ្ញុំមើលលើមួយរៀងចាក់ស្រីចាក់វិញខ្ញុំមើលទៅរៀងនេះសងច្រឡំ អឺបងចង់ប្រាប់ថាអញ្ចឹងហើយការហ្នឹងបើបងឯងឲ្យអា4លានថ្ងៃ7ហ្នឹងអាហ្នឹងទូទាត់គ្នាមួយអាថ្ងៃ25នេះទៅវាលើសថ្ងៃច្រើនថ្ងៃដែរអាហ្នឹងមួយខែមួយខែពេញដូចគ្នាអញ្ចឹងអឺនេះបងបងឯងបានបើកមើលអាក្នុងសភៅហ្នឹងវាត្រូវដល់អាថ្ងៃ3ហ្នឹងវា4លានដែរអញ្ចឹងបងចាំជួយប្រាប់គេឲ្យហ្នឹងព្រោះអីខ្លាចបងឯងភ្លេចប្រហែលជាអត់ទាន់បានបើកមើលដល់ថ្ងៃអាថ្ងៃ3មួយទៀតចាំបងឯងជួយប្រមូលនឹងឲ្យខ្ញុំផងចាំមិនណាស្អែកប្រមូលសរុបឲ្យណាបង ហ្នឹងឯងបងពេលខ្ញុំហៅទៅប្រាប់ហ្នឹងឃើញជូលីហ៎ជូលីនៅតូនមកឯងថាបាញ់ឲ្យយប់ហ្នឹងថាបើយប់អត់ដែរបាញ់ក៏បានវាខ្ចីលុយផងវាដែរហ្នឹងខ្ញុំប្រសងខ្ញុំថាកុំខ្ចីគេយូរពេកមួយខែពីរខែបានហើយខ្ញុំប្រាប់ចឹងចឹងថាអីទេចាំយើងស្រ័យឲ្យណាមួយខ្ញុំខ្លាចចិត្តមកឯងដែរហ្នឹងថាខ្ចីតែមួយខែក៏ដល់បានពីរខែថាបាញ់ឲ្យយប់ហ្នឹងថាបើយប់អត់ដែរបាញ់ក៏បាញ់ហើយតែស្អែកឡើងចាំបាញ់ដកឲ្យគេខ្ញុំប្រាប់អីហើយបងវាខ្ចីលុយផងវាដែរហ្នឹងខ្ញុំប្រសងខ្ញុំថាកុំខ្ចីគេយូរពេកមួយខែពីរខែបានហើយខ្ញុំប្រាប់ចឹងចឹងថាអីទេចាំយើងស្រ័យឲ្យណាមួយខ្ញុំខ្លាចចិត្តមកឯងដែរហ្នឹងថាខ្ចីតែមួយខែក៏ដល់បានពីរខែ ទេចង់និយាយថាអញ្ចឹងអាដល់ថ្ងៃមួយអីហើយការហ្នឹងអាថ្ងៃ3អីហ្នឹងខ្ញុំប្រាប់បងឯងមុនអញ្ចឹងទៅមកបងឯងប្រាប់គេពួកអី ខ្លាចតែឯងភ្លេចដូចសាមុនអីសួរទៅឯងភ្លេចងាយយកអត់បានទាគេតដូចគ្នាហ្នឹងណាមិនមែនទៅនិយាយនៃអីនេះទេធម្មតាយើងរកទាហ្នឹងបងហើយខុសត្រូវលើខ្វះខ្លះអីអញ្ចឹងហើយគេយកយូរឆាប់អីសំខាន់គេឲ្យថ្លៃការយើងឲ្យដូចឯងថាសំខាន់គេសួរមួយយើងមានបញ្ហាអីចេះខ្លាចចេះខ្លាចយកអីទេគាត់ប្រាប់ឯងខ្លាចឯងភ្លេចមើលងាយយកដល់ឯងភ្លេចទៀតហើយហ្នឹងហើយបងអត់អីអរគុណច្រើនចាំត្រីតាមនឹងឲ្យដោយបានពេលយប់បាញ់ពេលយប់អីទៅលក់រាល់ចាខ្ញុំចាំជួយស្រីអាថ្លៃការថ្ងៃទី3ឲ្យមួយផងព្រោះអីប្រហែលជាលក់ថ្ងៃហ្នឹងហើយនឹងឈប់មួយថ្ងៃឡើយរវល់ចាំតែឯងជួយប្រាប់គេគេតែឯងឡើយរវល់ដែរ ហ្នឹងហើយខ្ញុំប្រាប់ហើយហើយប៉ុន្តែគេថាចាំល្ងាច បងចាំបងឯងហ្នឹងជួយស្រីឲ្យអាខ្វះថ្ងៃមុនថ្លៃការ2លាននោះផងបើយកពីគេនៅចាបងថាគេលោកឯងភ្លេចទៀតព្រោះឯងនៅខ្វះពាក់កណ្ដាលអញ្ចឹង យកឲ្យតែមកភ្លេចទេ ហើយទៅណាអត់គេនៅតូបទៅក្លុកអីទៀតហើយហើយមិនហ្នឹងមកនេះតូបចោលអស់ហើយមិនខ្លាចបាត់អីវ៉ាន់អីទេហ៎ អត់អីយើងមកមកវាយកទេវាឡើងយកវិញហើយគេថាខំពឹងជាមុខជាមាត់គ្រាន់តែប្រាប់មួយម៉ាត់ក៏អត់ប្រាប់អញនិយាយក៏មិននិយាយអីក៏មិនអីចឹង បងបានយកមកនៅបង មានថ្ងៃ បងបានយកមកនៅបង មានថ្ងៃសួរខ្ញុំហ្នឹងហើយខ្ញុំវាភ្លេចហើយក៏ខ្ញុំបានមើល chat ដែរតែមើលមិនដែរ បងឯងមកនៅចុះខ្ញុំចេញទៅយក បងខ្ញុំចង់សួរបន្តិចអញ្ចឹងអាថ្លៃការថ្ងៃ17ឬថ្ងៃ20បងឯងសេរីបានឲ្យខ្ញុំថ្ងៃហ្នឹងអត់ពួកអីអាថ្ងៃ17នោះបងឯងថាគេសុំពីថ្ងៃទៀតអញ្ចឹងស្រុកមួយថ្ងៃ20ហ្នឹងបានមួយគ្នាបងខ្ញុំសួរបងឯងពេលព្រឹកអញ្ចឹងហើយចំណុចបងឯងទេប្រាប់គេអញ្ចឹងណាបងគេលោកឯងអត់បានមើលអាក្នុងថតនោះទៅបងឯងភ្លេចថ្ងៃអាថ្ងៃ20ទៀតអញ្ចឹងណា អត់ភ្លេចទេបងល្ងាចមិញវាថាមកដល់ពេលខ្ញុំចាំខ្ញុំចាំដល់ម៉ោង5ជាងដែរដល់ពេលអញ្ចឹងអត់ឃើញមកចាំមើលថ្ងៃហ្នឹងមើលបងតែអីឯងវាថាយ៉ាងយ៉ាងយូរមួយថ្ងៃពីរថ្ងៃអីវាមកហើយបងគឺវារវល់ហើយសមត្ថៈខ្ញុំទេអត់អីទេសារអ្នកស្រួលទេប៉ុន្តែដឹងមិនព្រោះល្ងាចនេះវាថាមកខ្ញុំខំចាំដែរអត់ឃើញវាមកអញ្ចឹងចាំមើលថ្ងៃហ្នឹងមើលបង ខ្ញុំអត់បាន chat ប្រាប់បងហើយថាចាំពេលវាបាញ់មកចាំខ្ញុំផ្ញើឲ្យបងអញ្ចឹងណាព្រោះឥឡូវហ្នឹងវាកំពុងតែរវល់លក់អញ្ចឹងណាតែរឿងតិចទៀតអីបានវាទៅផ្ទះវិញព្រោះ chat ទៅវាតាំងថ្ងៃដែរនៅ chat អត់តប ហ្នឹងហើយបងអត់អីទេខ្ញុំប្រាប់បងឯងមុនអញ្ចឹងគេយកបើសេរីថ្ងៃហ្នឹងតាន់តាន់អញ្ចឹងឬថ្ងៃពីរថ្ងៃអីទៀតក៏អត់អីដែរបង ហើយថ្ងៃហ្នឹងតណាដើរលេងទៀតហើយហើយ តាន់ទៅបើកបងហូបឆ្អែតពេកថល់ពោះអញ្ចឹងហើយសក់ពោះសិន ស្មានតែដើរលេងទៀតហើយតាមកមើលថាថ្ងៃហ្នឹងផ្ញើតនេះតែស្អែកផ្ញើឲ្យហើយតែមុំឯងហើយមកចាំមើលឡើង ចាបងអត់អីទេដឹងតា បងនឹងតម្លៃលក់ទៅចេញប៉ុន្មានលក់ចេញប៉ុន្មាន មុំសួរថាតម្លៃប៉ុន្មានមកឯងលក់ចាញ់ប៉ុន្មាន គេបញ្ញាប់អត់បងចាំមើលនេះសិនសួរតម្លៃសិនគិតឲ្យបងឯងមកបងនេះខ្ញុំថតឲ្យថ្ងៃបងមួយថ្ងៃទៅហើយសរុបដូចខ្ញុំអត់ចាំបងឯងមើលតាមហ្នឹងត្រូវគ្នាអត់បង ឯងស្រុកថ្ងៃហ្នឹងហ៎ ចាបងសរុបតាំងយកថ្ងៃហ្នឹងបងបើឯងមើលទឹកលុយវាទាំងអស់វា16លានបងឯងសរុបតាមហ្នឹងឲ្យមើលថ្ងៃយើងសរុបតាមថ្ងៃផងកុំឲ្យខុសថ្ងៃគ្នាហើយចំណុចបងឯងប្រាប់គេមុនអញ្ចឹងណាបងគេច្រើនបងឯងភ្លេចថ្ងៃគេខ្ញុំភ្លេចដែរណាដល់ពេលច្រើនវគ្គអញ្ចឹងហ៎បង បងរឿងអាលុចអត់មានតាក់ទងអីមួយបងឯងទេខ្ញុំខឹងនឹងសម្ដីវាផ្សេងបងវាធ្វើអីខ្លួនវាដឹងហើយយ៉ាខ្ញុំលើកថ្ងៃលើកខែរហូតហើយអាលុយខ្ញុំទៀនបន្តិចបន្តិចហ្នឹងចង់តម្លើងផ្សាយកដាក់ខ្ញុំហើយថាចង់ថាខ្ញុំចម្រិតដាក់ខ្ញុំអត់ចង់និយាយអីច្រើនទេណាបងនិយាយទៅរឿងអត់មានតាក់ទងអីនឹងបងឯងទេវាធ្វើអីខ្លួនវាដឹងច្បាស់ខ្លួនវាហើយខ្ញុំអត់ចង់និយាយអីច្រើនអីទៀតទេបងខ្ញុំហត់មួយហ្មង និយាយទៅខ្ញុំខ្ជិលនិយាយវាដឹងខ្លួនវាច្បាស់ហើយថានិយាយមួយខ្ញុំថាម៉េចហេតុឲ្យខ្ញុំខឹងម៉េចបងខ្ញុំទប់យូរហើយតែខ្ញុំប្រាប់ថាខ្ញុំអត់បានប្រាប់ទេនិយាយទៅបងឯងធ្វើដឹងអត់លឺអញ្ចឹងទៅហើយក៏រឿងហ្នឹងដូចខ្ញុំថាអញ្ចឹងវាអត់មានអីពាក់ព័ន្ធមួយបងឯងហើយខ្ញុំក៏អត់មាន វាថាបងឯងប្រាប់បងមុំថាលុយហ្នឹងយកឲ្យខ្ញុំមែនខ្ញុំថាអត់បានប្រាប់ផងបងមុំវាថាបងមុំឯងដូចដឹងវាលុយវារហូតចឹងណាចឹងខ្ញុំថាអត់ដឹងដែរចាំមើលខ្ញុំ chat សួរបងមុំមើលថាឲ្យបងមុំឯងដឹងរឿងមែនចឹងណា អីវាក៏ដឹងថាខ្ញុំខឹងវារឿងអីដែរមិនមែនអត់ដឹងទេហើយមិនបាច់មកទម្លាក់លើរឿងបងឯងនិយាយចោះអីទេដូចខ្ញុំប្រាប់បងឯងអញ្ចឹងអត់មានពាក់ព័ន្ធអីមួយបងឯងទេតែរឿងអាលុចហ្នឹងហើយនឹងខ្ញុំនិយាយត្រង់រឿង លុយអាលុចហ្នឹងហើយនឹងបងដាខ្ញុំអត់ចង់និយាយអីច្រើនទេដូចបងឯងថាអញ្ចឹងទង្វើហើយនឹងសម្ដីធ្វើឲ្យដូចហ្នឹងមិនបានដូច100%ឲ្យបានខ្លះប៉ុន្តែភាគច្រើនមួយមួយគិតថាខ្ញុំស្រួលពេកខ្ញុំមិនមែនស្រួលទេចាំមើលមើលខ្ញុំសេរីចាត់ការវិញមើលយល់មួយអីមួយដូចចង់និយាយថាមនុស្សមានខួរក្បាលគិតដូចគ្នាបងខ្ញុំមិនល្ងងទេតែមួយមួយខ្ញុំស្រួលមួយពេកអញ្ចឹងគិតថាខ្ញុំល្ងងហ្មងអាងអីមួយមួយបងឯងដឹងថាម៉េចអត់ខ្ញុំសេរីហើយខ្ញុំដឹងហើយនិយាយយកហើយតែទង្វើហើយនឹងអាសម្ដីធ្វើវាខុសគ្នាបងដូចបងឯងថាចាំមើលវាខុសរហូតហ្មងអត់មានដូចអីតែបន្តិចទេឲ្យខ្ញុំខឹងមិនបងហើយមួយមួយតាំងសួរនាំអីតិចតួចចង់និយាយថាចង់ថាខ្ញុំគៀបតែខ្ញុំយល់អស់ប៉ុណ្្នឹងឯណាបងបងឯងស្គាល់ខ្ញុំគួរដឹងចរិតខ្ញុំហើយអានេះខ្ញុំទុកលេងជាប់មួយហ្មង ខ្ញុំបាក់បងដល់ពេលយើងគិតតែរឿងយើងទៅយើងទៅពាក់គេយើងគិតខ្វល់រឿងខ្លះគេដឹងខ្លះអីយើងទៅពាក់គេយើងសងគេទៅបើយើងអត់ទាន់មានមួយថ្ងៃច្បាស់ប៉ុណ្្នឹងថ្ងៃទៅដូចមួយម៉ៃក៏មិនអ្នកពិបាកដែរសារអ្នកយល់គ្នាតើបងអញទុកពេលឲ្យវាបន្តិចទៅចាំមើលតិចទៀតមើល បងខ្ញុំនិយាយត្រង់អញ្ចាខ្ញុំលើករហូតហើយលើកនេះអញ្ចាខ្ញុំអង្គាពុតនឹងហើយដល់ពេលហើយឥឡូវបែរជាអត់ឲ្យខ្ញុំលើកថ្ងៃទៀតហើយដល់ពេលខ្ញុំសួរនាំតិចតួចហ៎បងចង់ច្រឡោតដាក់ខ្ញុំគិតមើលហើយឲ្យ ឃើញអត់បង បងគេញហើយនិយាយថាបងថ្ងៃកញដល់ថ្ងៃ17 1 18 1ហ៎បងកាត់ភ្លេចឆែកមើលមិនបងចង់និយាយថាវែងទាទាំងការទាំងដើមគេទាំងថ្ងៃ17 18ហ្នឹងមែនបងចង់និយាយគេឲ្យថ្លៃការស្រួលតែវែងទាការដើមគេតែមិញខ្ញុំអត់មកលក់ហងអត់អីបងសំខាន់តែបងឯងគេឲ្យការបងឯងស្រួលអត់ខ្ញុំអត់បញ្ហាអីឲ្យតែបងឯងយល់ថាគេស្រួលហ្នឹងហើយចាអត់អីចង់និយាយថាដូចខ្ញុំថាអញ្ចឹងតែចាឯងយល់ថាគេមិនអីមិនចង់ដកដាក់ហ្នឹងស្រេចលើតែចាឯងទេខ្ញុំអត់ដឹងទេខ្ញុំសួរនេះខ្ញុំខ្លាចចាឯងខ្លាចភ្លេចថ្ងៃយោខ្លាចអត់បានមើលដូចខែមុនមុនហ៎ដល់ពេលលើថ្ងៃសួរអូភ្លេចអត់បានបើកអត់ភ្លេចបើកមើលអាហ្នឹងខ្ញុំគ្រាន់តែសួរយ៉ាងទេ បងឯងថតកណ្ដាលខ្ញុំម្ដងទៀតមើលបងមកម៉ាសុំការថ្ងៃ25បងសើសុំថ្ងៃ25ទាំងអស់នេះថ្ងៃមកឯងចាំមើលផ្លូវពីបាក់លើថ្ងៃ25មកបងតបខ្ញុំហងហ៎បងមិនដែរ បងចាំពេលគេបើកអំណាចឆ្នាំចាំខ្ញុំយកទៅឲ្យខ្ចីចាយពី2ថ្ងៃសិនគេថាពី2ថ្ងៃទៀតបើកអំណាចឆ្នាំឲ្យតែឥឡូវបានចូលធ្វើការវិញហើយ ហ្នឹងហើយចាអត់អីទេចាំសរុបគិតចូលគ្នាទាំងអស់ហ្មងទៅ3វគ្គហ្នឹងអា4 4លាន2វគ្គហើយណា2លានមួយវគ្គថ្ងៃ25ទាំងអស់គ្នាអញ្ចឹងតែគាត់ចង់សួរចែងថាគេសេរីដើមហើយក៏អត់ដូចខ្ញុំប្រាប់អញ្ចឹងខ្ញុំសេរីតទៀតអញ្ចឹងណាបើចាំជួយសួរគេឲ្យច្បាស់អញ្ចឹងណាទុកឲ្យកនៅអីអញ្ចឹងណា ឲ្យការបងឲ្យការតែគេថាបើបងមុំឯងប្រញាប់លុយតមុំឯងឆាប់ប្រាប់មុនអញ្ចឹងណាព្រោះឧទាហរណ៍ថាយកខែហ្នឹងបងឯការហ្មងបងឯងថាចូលទាំងការយកដល់ដើមហ្មងអាដល់អត់តាន់ទេតដូចថាបងឯងខែហ្នឹងឲ្យការខ្ញុំសិនមកហើយខែក្រោយសេរីដើមឲ្យទៀតអញ្ចឹងណាទាំងដើមទាំងការអញ្ចឹងអាហ្នឹងប្រាប់មុនអាហ្នឹងអត់អីទេខ្ញុំសួរបញ្ជាក់ឲ្យ ហ្នឹងបងអត់អីត្រូវការចាំ5ការនេះបងចាំប្រមូលសរុបទាំង3វគ្គហ្នឹងឲ្យខ្ញុំថ្ងៃ25ហ្នឹងហើយណាបង បងខ្ញុំឆែកមើលតិចមើលនេះគេផ្ញើឲ្យមួយហើយគេថាលំលេខឲ្យមួយទៀតខ្ញុំផ្ញើមកមិញអីពេលឲ្យក៏ខ្ញុំបញ្ជាក់មកឯងតាមឡើងណាបងសមមិនថាយកមកឲ្យដល់ហើយថ្ងៃហ្នឹងមិនមើលសិនមើលបងឃើញហើយខ្ញុំយកអាជួគាត់បងឯងផ្ញើឲ្យខ្ញុំដល់ បងចាំមើលខ្ញុំឆែកមើលសិនពួកឯងវាលូតចូលក្នុងនេះវាបាំងអសនេះចាំមើលខ្ញុំឆែកមើលចាំខ្ញុំប្រាប់វិញ ឯងមើលលើមើលលើហ្នឹងក៏ដឹងដែរអានេះខ្ញុំថតទៅវាលោតអាហ្នឹងមកចឹង ចាបងឆែកឃើញចូលហើយពួកឯងវាលូតអសបាំងវាដាក់ចាំពេលក្រោយមិនទេតែឥឡូវវាលូតចូលហើយបងហ្នឹងហើយបងអរគុណនិយាយថាបងខែហ្នឹងអ្នកសុំថ្ងៃលុយរៀងយូរយូរមកបងបើចាំមើលជួយប្រាប់ស្រីឲ្យតិចមកពួកឯងនេះសរុបទៅវាចង់វិលជុំដល់តាំងថ្ងៃ28នោះមួយទៀតបាត់ខែហ្នឹងរៀងយូរបង គេឲ្យតាបងគេឲ្យហើយខ្ញុំភ្លេចប្រាប់មុំឯងខ្ញុំឡាយឈឺបងទៅពេទ្យ មកថ្ងៃនេះខ្ញុំមកឡើងម៉ោងចង់1ហើយគេថ្ងៃបើកតុបានថ្ងៃរវល់ដើរលេងឈឺអីគេបង ប ខ្ញុំមកបងតែវាធ្លាក់ឈាមច្រើនពេកលើសម្ដងធ្លាក់ច្រើនហ្មងខ្ញុំទៅសួរពេទ្យបង ខ្ញុំអត់ដឹងថាបងឯងឈឺហ្នឹងបងឯងបាត់ដើរលេងតាមកថ្ងៃត្រង់យើងស្ងាត់ឈៀប អត់មានមនុស្សណាឯងបង ស្ងាត់ដែរខ្ញុំមកបានមួយម្នាក់ពីរនាក់តែមួយជាប់ទិញប្រើហ្នឹងអ្នកដើរអត់មានហ្មងអឺបងនិយាយថាថ្ងៃហ្នឹងបងឯងជួយសេរីឲ្យខ្ញុំបានគ្រប់អត់ព្រោះវាលឺថ្ងៃច្រើនថ្ងៃគ្រប់នេះអាម៉ានវគ្គហ្នឹងបងឯងជួយសេរីឲ្យថ្ងៃហ្នឹងបានអត់បងសំណុកបងឯងប្រាប់គេពេលព្រឹកមុនអញ្ចឹងវាលឺយូរយូរថ្ងៃដែរបងចាំបងឯងជួយសេរីឲ្យតិចណា ហ្នឹងហើយបងអត់អីទេខ្ញុំស្រែកឲ្យតែថ្ងៃហ្នឹងឡើយខ្ញុំកូនឈឺឈឺ2ថ្ងៃខ្ញុំយកវាទៅពេទ្យតែថ្ងៃហ្នឹងលុយនៅត្រឹមខ្ញុំអត់អីទេបងអត់អីទេខ្ញុំខ្លាចតែនៅគេទេបាក់តែនៅដៃខ្ញុំអត់អីបង ចាបងនឹងអត់អីទេបង អស់ពីមួយចូលមួយមកខ្ញុំធុញហ្មងគ្មានបានលក់ដូរអីទេបាយមកសានៅចុះបងហើយមានមនុស្សអត់ដល់សា បងមុំចាំស្អែកចាំខ្ញុំស្រុកឲ្យបង បងនេះនិយាយខ្ញុំថតឲ្យហើយអានេះនិយាយទៅបងឯងឆូតតាអាមកវគ្គ4លានក៏បានដែរព្រោះថ្ងៃមុនបងឯងឲ្យខ្ញុំបាន40ម៉ឺនអញ្ចឹងវានៅទាំងអស់ថ្ងៃមុនបងឯងឲ្យ40ម៉ឺនអញ្ចឹងបងឯងគុណតាមហ្នឹងហើយអ្នកទាន់បានរាប់នេះចាំមើលខ្ញុំរាប់នេះឲ្យសិនបងអញ្ចឹងអានេះបងឯងឲ្យខ្ញុំតាំងអាមុន40ម៉ឺនអានេះ60ម៉ឺនវាបាន1លានអញ្ចឹងអានេះខ្ញុំគិត1លានអានេះបងឯងគិតចូលគ្នាទាំងអស់ហ្មងតាំងថ្ងៃ3ហ្មងហើយដក1លានហ្នឹងតែបើអត់ទាន់គិតអាថ្ងៃ3ហ្នឹងអានេះបងឯងនៅខ្វះខ្ញុំ20ម៉ឺនអត់ទាន់គិតថ្ងៃ3បើគិតសរុបតាំងថ្ងៃ3អាហ្នឹងវា40ម៉ឺនទៀតនឹកទាំងអស់វា60ម៉ឺនបងឯងគិតមើលត្រូវអត់នេះបងចេះហ្មងសួរគិតចង់និយាយថាបងឯងឲ្យខ្ញុំបាន1លានហើយបងឯងសរុបចូលគ្នាតាំងថ្ងៃ3នេះហ្មងទៅអញ្ចឹងបងឯងដកណា1លានហ្នឹងទៅវានៅសល់60ម៉ឺនទៀតបងឯងគិតមើលគិតដូចខ្ញុំអត់គិតអញ្ចឹងហ្មងទៅអាហ្នឹងពេលនេះឲ្យចាំឆូតឲ្យទាំងអស់ហ្មងកុំឲ្យចង់និយាយថាពេលអញ្ចឹងវាវគ្គតាមថ្ងៃអានេះគិតទាំងអស់គ្រប់វគ្គហ្មងទៅហើយដកណាចំនួនបងឯងឲ្យខ្ញុំទៅគេទឹកលុយដូចគ្នាអត់ មានណាមកឲ្យមើលខ្ញុំបានមើលអា2លាននោះអាថ្ងៃ28ហ៎28ខែ8ហ្នឹងឥឡូវគេនោះអត់បានមកណាវិញគេតន់ឲ្យទេឥឡូវហ្នឹងហ៎អញ្ចឹងមិនឆ្ងល់លឿនគ្រប់មិនខ្ញុំឆ្ងល់មិនបានត្រូវបងបងឯងឲ្យថាខ្វះតែប៉ុន្តែខ្ញុំអត់មើលអាថ្ងៃ28នោះមកអា28ហ្នឹងអាហ្នឹងមិនត្រូវវា1លាន20ម៉ឺនតាំងថ្ងៃទី28តែបើអត់មានថ្ងៃទី28ហ្នឹងអាហ្នឹងវា1លានទេចឹងខ្ញុំបានមើលអា28ហ្នឹង ចាហ្នឹងត្រូវអីតាចាពួកឯងថ្ងៃ28វាចុងក្រោយគេភ្លេចអាហ្នឹងខ្ញុំគិតថាចាឯងភ្លេចអាហ្នឹងអានេះដូចខ្ញុំប្រាប់ថ្ងៃខ្ញុំចង់និយាយថានេះបើយើងគិតកុំឲ្យវគ្គគ្នាហ្មងនិយាយទៅក្នុងពេញមួយខែហ្នឹងគិតទាំងអស់យើងហ្មងទៅដឹងតែថ្ងៃខ្ញុំបាន1លានអញ្ចឹងនៅខ្វះអាថ្ងៃ3ហ្នឹងហើយនឹងថ្ងៃ28អញ្ចឹងទៅកុំឲ្យវគ្គគ្នាវគ្គថ្ងៃឈូសថ្ងៃខុសគ្នាចាចង់សួរថ្ងៃហ្នឹងចាអញ្ចឹងអានៅខ្វះហ្នឹងបងឯងជួយស្រីឲ្យថ្ងៃហ្នឹងឬក៏ស្អែកតិចបានអត់បង ខ្ញុំតន់យកពីគេហងចាំខ្ញុំយកពីគេសិនបងហ្នឹងខ្ញុំភ្លេចទេណាភ្លេចហ្មងយូរហើយហើយអានេះហ្នឹងខ្ញុំលុបចោលអាម៉ែផ្ញើឲ្យហ្នឹង ហ្នឹងបងអត់អីទេចង់និយាយថានេះកុំឲ្យវគ្គបងឯងគិតនិយាយទៅអស់ហ្នឹងពេញមួយខែទាំងអស់ខ្ញុំថតឲ្យបងឯងយប់មិញហ្នឹងដឹងតែបងឯងឲ្យខ្ញុំបាន1លានហ្នឹងទៅហើយបងឯងគុណតាមហ្នឹងនៅដូចជាខ្វះ60ម៉ឺនទៀតបងឯងគុណអញ្ចឹងត្រូវដូចខ្ញុំអត់គុណមួយខែពេញទាំងអស់ហ្មងហ្នឹងវានិយាយទៅវាត្រឡប់ត្រូវអញ្ចឹងទាំងអស់ដកតែចំនួនទឹកលុយបើឆូតតាមថ្ងៃអាហ្នឹងយើងអាចច្រឡំចង់និយាយថាវាបាក់គិតបងសុំទោសបន្តិចនិយាយថាថ្ងៃហ្នឹងបងជួយសេរីឲ្យបានថ្ងៃគ្រប់ថ្ងៃហ្នឹងអត់ចាំអ្នកគេមកឯងមកលក់ដោយរវល់ហើយ រវល់ឡើងបងកូនខ្ញុំឈឺអាថ្ងៃទី3នោះគេសុំមួយអាទិត្យអីទៀតហ៎ថ្ងៃទី3តែប្រហែលជាឲ្យអានៅខ្វះ20ម៉ឺនហ្នឹងបងតែបងដឹងគេដោយសារតែខ្ញុំអត់ទាន់តបើកផងគេទៅមើលសិនកូនខ្ញុំยังអន់សិនបង ដឹងបងអីហីអាលុយថ្ងៃ3អីហ្នឹងបងថាចាំគេថាមួយអាទិត្យទៀតប៉ុន្តែមួយអាទិត្យទៀតមិនមកបងប្រាប់គេមុន លុយមក បងឈប់ ចុចវាបើកមិនមានខ្ញុំទុកអញ ឈប់ក៏ពិតឡានយើង តបាត់ ឲ្យមិនហ្នឹងបងគេប៉ះឡានមែនបង អត់អីទេបងចង់និយាយថាខ្ញុំឡើយនិយាយទូរស័ព្ទបងឯងហើយប្តីខ្ញុំគាត់បើកឡានគាត់បើកយឺតពេកនៅពេលហើយពួកមីស្ទៀវស្ទៀវ3ណាវាជិះហាច់រកប្រុសស្អីវាមកប៉ះឡានឯងឡើងទាំងហើយខ្ញុំឲ្យប្តីខ្ញុំឈប់ចុះរករឿងវាអញ្ចឹងវាជិះឡើងចង់មកចង់រួនជិះទៅដល់ណាបាត់វាជិះកិច្ចហ្មងខ្ញុំថាចាប់បានឥឡូវពងខ្ញុំចេះជិះជិះតន់ខ្ញុំសេះជិះឲ្យផ្អើលផ្លូវម្ដងវាជិះឡើងវាឡើយហាច់រកប្រុសស្អីវាមកហើយពងនិយាយរឿងឡានពងប្រាប់ដែរឡានថ្មីហ្នឹងញ៉ឹងមកប៉ះពីក្រោយគូតឡើងទាំងតែអត់ក៏ពិតអត់អីដែរខ្ញុំឈប់នេះខ្ញុំថាឈប់ទៅបចោយហែកហែងចាប់ហែណាណីឥឡូវវាជិះកិច្ចបាត់ខ្ញុំថាជិះដើរលេងប្តីខ្ញុំនេះណាគាត់នាំមានកាយតិចណាដល់វាជិះយឺតយឺតសោះវាជិះមកឡើងគូតឡានឯងឡើងទាំងតែជិះអត់ក៏ពិតអត់អីដែរហើយខ្ញុំភ្លេចខ្លួនឡើយងាកឮសំឡេងគេប៉ះញ៉ៃនេះហ៎ឡើងនិយាយសារមួយថ្ងៃមានចាប់អារម្មណ៍ណាស់ដល់ពេលមើលដៃនេះបងនិយាយនេះទូរស័ព្ទមួយឯង ហើយឆ្ងល់ជីមើលឡានគេនេះចាំមិនចេះតែងាប់ម្នាក់ម្នាក់អាឡានគេជីប៉ុណ្ណាណាជាបុកពីក្រោយវិញអូយខ្ញុំស្មានតែឯងមានរឿងអីតាតែអីណាយគេជីប៉ះមកអីថាតែឯងជីប៉ះគេហ្នឹងណាតែអញ្ចឹងណាហើយម៉ូតូសោះហើយមកជីប៉ះឡានគេនេះ ចង់និយាយថាហ្នឹងប្តីខ្ញុំគាត់ជិះយឺតហ្នឹងជិះរបៀបជិះលំហែហ្មងបងហើយវានឹងភ្នែកវានឹងហាច់ឡើយវាងាកមើលឆ្វេងស្ដាំរកប្រុសងាកទៅខ្ញុំគេវាពងនិយាយទៅជិះ3នាក់ហាច់ហ្មងស្អប់ចេញមកនិយាយទៅចាប់ខ្ញុំថាចុះទៅនេះអត់តាន់តាវាជិះយ៉ាងលឿននេះហ្មងនឹងទៅងាប់ណាខ្ញុំជិះតាមផ្លូវឲ្យគេបចោម្ដងឡានទំទិញថ្មីហ៎ឡើងដៀងចេះអត់កពិតក្តៅហ្មងពងនិយាយមួយប្តីនេះហ៎ខ្ញុំជិះមកប្លុកនេះស្ទើសាលាវាក្មេងៗចេញមកស្ទៀវនេះហ្មងអត់ដឹងខ្យល់អីនេះដែរខ្ញុំតែប្តីខ្ញុំថាឲ្យចុះឈប់នេះដែរចាប់វាបានចាប់វាយកដាក់ប៉ុស្ចលុតវាយក50 100អីឲ្យប៉ូលីសចាយឲ្យវាឲ្យឆ្លេកឲ្យទេហៅឲ្យម៉ែឪឲ្យដឹងឮតាតែវាចេះជិះកិច្ចតាន់ស្អប់ពេកស្អប់មកចរិតចេញមកចង់និយាយថាចរិតបាក់និយាយហ្មងបងចង់ធ្វើបាបវាឲ្យម៉ែឪវាដឹងតា ថ្មីឥឡូវយ៉ាងណាអូយកូនគេខ្លួនឯងធំតាន់គេឡើងស្អីស្អីទេ វាខឹងដែរបងមកប៉ះឡានឡើងនេះហ្មងឡើងខ្ទហ្មងជិះភ្នែកវាវិញងាកទៅវានឹងដោយមើលស្អីគេវារត់តែប្រុសមុននឹងអញចាប់បានវិញដឹងតែទឹកភ្នែកប៉ះខ្ញុំបុកចិត្តខាតការងារសិនស្អប់ហ្មងបាក់ឥឡូវក្មេងៗឥឡូវមកឯងលឺនេះដែរខ្ញុំភ្លេចនេះហ៎បងចុចទូរស័ព្ទដល់និយាយមួយប្តីដល់ពេលគេនេះអញ្ចឹងទៅភ្លេចដល់ពេលមើលតែខ្ញុំអីថាដៃពុំចុចទូរស័ព្ទនិយាយមួយឯង ច្រឡំឲ្យបងស្ដាប់ចុចច្រឡំហើយបាក់តោវិញយ៉ាងតើគេកៅឆាយជុំហើយហែងហែងហ្នឹងទៅ ចាំមើលសិនបងនឹងមកតាន់ថ្ងៃវិញអត់ពួកអីថាមកពេញមានការតិចតាន់ប្តីតនេគាត់នាំដើរ គេប៉ះឡានកៅឆាយជុំហែងហែង ខ្ញុំថាថ្ងៃហ្នឹងខ្ញុំអត់សូវចង់មកទេតែប្តីដាក់ច្បាប់គេថាតាន់គាត់តនេគាត់នាំមកពេញបានប៉ះហ្នឹងចង់និយាយថាមកតគូតឡានអត់ក៏ពិតទេណាបងមាំណាយ៉ាងហែងហែងហើយ ហែងហែងហើយទៅដើរលេងមួយព្រះស្វាមីឲ្យសុបាយទៅ និយាយថាបងអាគេនៅខ្វះបងឯងទាំងអស់ឲ្យខ្ញុំបាន1លានត្រូវអត់អញ្ចឹងវានៅខ្វះ60000អា60000ហ្នឹងបងជួយស្រីឲ្យត្រឹមថ្ងៃពុទ្ធអីបានអត់បងមុនគេបិទផ្សារតែខ្ញុំសុំត្រឹមថ្ងៃពុទ្ធបងជួយស្រីឲ្យកើតអត់ថ្ងៃនោះចាំឲ្យគិតឡើងវគ្គថ្មីមួយខែពេញហ្មងកុំឲ្យគិតវគ្គម្ដងម្ដងខ្លាចវគ្គថ្ងៃគ្នាគិតដេញពីថ្ងៃ3ហ្នឹងទៅវិញពេញមួយខែវិញហ្មង បងអីបើមិនស្អែកខាន់ស្អែកបងតែខ្ញុំស្ដាប់ឆាតបងអត់បានទេវាវិលហ្មងគេសុំអីគេសុំបើមិនស្អែកខាន់ស្អែកពីថ្ងៃហ្នឹងឯងបងខ្ញុំស្ដាប់ឆាតបងអត់បានទេណាព្រោះវាវិលចឹងហ្មង ហ្នឹងហើយហើយមាន Facebook មានអីទៀតអត់ទេសុវ៉ាប្រហែលថ្ងៃហ្នឹងទូរស័ព្ទខ្ញុំអីនេះដែរនឹងស្ដាប់អត់បានវិលខ្ញាល់ហ្មង ខ្ញុំបាន និយាយថាអានៅខ្វះហ្នឹងបងបងជួយសេរីឲ្យថ្ងៃហ្នឹងបានអត់អីអត់ដឹងថាផ្សារគេបិទថ្ងៃហ្នឹងឬក៏ស្អែកបង អត់អីទេនៅស្អែកមួយថ្ងៃទៀតខ្ញុំមកប្រាប់មុំឯងដែរតាយ៉ាងណាក៏ខ្ញុំអត់យកលុយមុំឯងទៅជុំដែរអត់ទេសុំមួយថ្ងៃទៅពេទ្យមុំហ្នឹងខ្ញុំនេះកូនណាទៅឲ្យវាអត់អស់ទៅពេទ្យអស់វាធ្វើទុំសំហ្នឹងចង់តយើងទៅសម្អាតចង់ទំសម្អាតហើយសំឯណាបងខ្ញុំបាក់បាត់ឲ្យសំហ្នឹងស្ដាយមួយហ្នឹងចង់ជិះមកទៅ ហ្នឹងហើយសុំមិញគាត់មានដើរតែខ្ញុំអត់ដឹងអីហងគេបើកមួយផ្លែតប្រហែលវែងរវល់អីហ៎គេបិទបើករវល់ហើយខ្ញុំអត់ដឹងថាផ្សារគេបិទថ្ងៃហ្នឹងស្អែកខ្ញុំសួរឯងដែរ ផ្សារបើកស្អែកមួយថ្ងៃទៀត អូ ចាអរគុណចឹងអត់ដឹងសារគេបើកឯណាចាខ្ញុំសើមិញបងឯងបើកជាប់អីវ៉ាន់ថ្ងៃលក់ដាច់ហ្នឹងមានអ្នកដាវច្រើនហើយគាត់តែម៉ួយណាហើយប្រាប់បងប្រាប់នេះដែរហ្នឹងតែខ្ញុំអត់ដឹងគេបិទផ្សារចឹងដល់អញ្ចឹងអឺនេះដូចខ្ញុំប្រាប់តាដែរចឹងបានលុយចាយភ្ជុំ តែភ្ជុំឆ្នាំហ្នឹងលឿនណាបងបិទផ្សារលឿនតាខ្ញុំមើលថ្ងៃអាឡងនិយាយនោះក៏ច្រឡំថ្ងៃទៀតហើយបងមិនឲ្យបងធូរនៅអឺនិយាយថាបងបងថ្ងៃហ្នឹងបាញ់លុយឲ្យក៏បងយកឲ្យខ្ញុំឡើយរវល់តមកចតុះទៀតបានទៅបើកតូបអានេះខ្ញុំសន្សុកឆាប់ឲ្យបិទទៀតហ្នឹងមកទៅ បាញ់ឲ្យតាបងបាញ់ឲ្យពួកខ្ញុំមិនអត់បានតបក្នុងបងតែអីទេបាញ់ឲ្យតែឥឡូវមកផ្ទះអ៊ំសិនខ្ញុំតយកលុយដាក់កង់សិនបងថាទៅវត្តហើយទៅបើកតោដល់យ៉ាងប្តីនេះហៅមកផ្ទះអ៊ំនេះទៀតបងឯងមើល អូយបងឯងអត់មកបើកក៏អត់ខាតដែរថ្ងៃហ្នឹងស្ងាត់អត់ដូចម្សិលមិញខ្ញុំទៅមកបើកដែរខ្ញុំមិនដល់អូយមកអត់បើកតូប អូសឺចង់និយាយថារកគ្នាដែរគេបិទជុំវិញឡើងស្ងាត់ខ្ញុំមានការត្រូវទៅបើកខ្ញុំទៅមកបើកមុននឹងដែរហ្នឹងបងអឺនិយាយថាបងអានោះចាំពេលគេបើកផ្សារវិញក៏បានដែរអាបងឯងនៅខ្វះខ្ញុំហ្នឹងអា60ម៉ឺនហ្នឹងហើយនឹងអឺអានោះវាត្រូវដល់វិលជុំអាថ្ងៃ17នោះវាពីដប់នេះទៀតអញ្ចឹងអាថ្ងៃ17ហើយ20ហ្នឹងវា3វគ្គអញ្ចឹងបងឯងជួយប្រមូលត្រឹមថ្ងៃ20ហ្នឹងកុំឲ្យលើសថ្ងៃខ្ញុំយូរដូចអាថ្ងៃ3នោះលើសអាយូរឡើងកន្លះខែនេះហើយចាំជួយចាក់គេមុនបងជួយប្រមូលត្រឹមអាថ្មីហ្នឹងត្រឹមថ្ងៃ20ឲ្យខ្ញុំអា3វគ្គហ្នឹងឲ្យហើយទៅហើយចាំពេលបើកផ្សារចាំនេះក៏បានដែរចាំគិតគូរគ្នាសរុបអាតាខ្វះហើយនឹងអាដល់ថ្ងៃត្រឹមថ្ងៃ20នោះមកចាំឲ្យជួយស្រីឲ្យអញ្ចឹងក៏បានដែរបង មកមួយប្រហែលជាដល់មកល្ងាចនឹងស្អែកអីទេដាក់ឲ្យហើយឡៃតែមកអីគេមករទ្ធីតលេងតែអ៊ំឯនឹងអ៊ំបបួលមកនេះដកខ្លួនមិនទាន់រួចណាឥឡូវមកដល់មករទ្ធីទៀតអូចាំខ្ញុំឲ្យមកវគ្គអានេះផ្សេងមកអីទេខ្ញុំឲ្យមកវគ្គដាច់ដាច់កុំឲ្យចូលគ្នាថ្ងៃថ្ងៃ ហ្នឹងចាអត់អីខ្ញុំថាបើរវល់ចាំពេលបើកផ្សារចាំទូទាត់គ្នាអត់អីទេបងខ្ញុំនេះគេដើរលេងអស់ខ្ញុំនៅចាំផ្ទះដែរខ្ជិលហត់អស់កម្លាំងប្តីអត់នៅបងអញ្ចឹងនៅចាំផ្ទះ នេះដោយសារខ្ញុំរវល់ហ្នឹងបានមកណាមួយប្តីខ្ញុំនៅជាប់ខ្ញុំរហូតទៀតហើយដើរលេងជុំបងប្អូនអញ្ចឹងណាបងខ្ញុំដកឃ្លៀតតបានហ្នឹងខ្ញុំសុំទោសបងឯងហងណាបងសុំទោសមែនតែអីប្រហែលជាស្អែកអីហ្នឹងខ្ញុំដាក់ឲ្យបងឯងហ្នឹងបងអត់អីទេតាមពិតយូរហ្នឹងពួកវាប្រាប់ខ្ញុំតាមពិតរោងចក្រហ្នឹងស៊ី50%ហ៎បងស៊ីឡើងមួយខែហើយតំចូលវិញហ្នឹងរោងចក្រហ្នឹងដូចជាចូលថ្ងៃ17ហ្នឹងនេះឈប់មួយខែហ្នឹងហើយវាអត់ប្រាប់ខ្ញុំណាមួយពួកវាស្រួលស្រួលវាអត់ហ៊ានប្រាប់ខ្ញុំហ្នឹងដល់ពេលយឺតការពេកយ៉ាងខ្ញុំសួរអញ្ចឹងណាសួរត្រង់ទៅត្រង់មកថាកុំលាក់លុយនេះមិនមែនលុយខ្ញុំទេខ្ញុំរកគេឲ្យដែរទេចឹងវាប្រាប់ត្រង់ថារោងចក្រវាសម្រាប់ស៊ី50%បើកបានតិចចុះឥឡូវមានណា60ម៉ឺននេះហ្នឹងមួយវគ្គក្រោយនេះហ្នឹងឲ្យខ្ញុំចេញការឲ្យតាជាមួយខ្ញុំបោកមួយវាទៀតបងយើងនៅចាប់ផ្ទះយើងអត់ទៅវិញហ៎ ជូនកូនមកលេងបន្តិចហ្នឹងបងអើយ អឺខ្ញុំខ្ជិលដើរហត់អស់កម្លាំងណាមួយប្តីឡើយធ្វើការនោះហើយដើរជុំដាក់ទៅនេះទៅមកពីវត្តឆ្លៀតទៅវត្តបានពីវត្តនេះដែរហត់ពេកខ្ញុំដល់អាថ្ងៃ17នោះវិញវាដប់ដប់ថ្ងៃនេះវិញខ្ញុំបងឯងសេរីប្រាប់គេមុនអញ្ចឹងណាកុំឲ្យគេលើសថ្ងៃយូរដូចអាថ្ងៃ3ហើយនឹងអាថ្ងៃនេះពេកអញ្ចឹងដូចបងឯងថាយើងអត់ដឹងថាគេធ្វើការសម្រាប់ស៊ី50%អីយើងអត់ដឹងអញ្ចឹងអានោះចំណុចបងឯងប្រាប់ទៅអាហ្នឹងគេសេរីឲ្យយើងឆាប់ដែរអញ្ចឹងណាឯងបានដើរលេងនេះខ្ញុំអ្នកគេហៅដើរដែរតែវាហត់ពេកនៅចាំផ្ទះឲ្យគេដើរអឺនិយាយថាបងថ្ងៃហ្នឹងបងឯងជួយប្រមូលឲ្យអាចាស់នៅ60ម៉ឺនហ្នឹងបងឯងជួយប្រមូលឲ្យខ្ញុំឲ្យហើយហ្នឹងពួកអីអឺបែរជាខ្ញុំឆាប់បិទតូបញ៉ឹងប្រាប់បងឯងមុនញ៉ឹងចំណុចបងឯងជួយស្រីឲ្យញ៉ឹងជួយប្រមូលអាចាស់ឲ្យខ្ញុំថ្ងៃហ្នឹងអញ្ចឹងណាបងនេះបងអឺបងឯង scan តាមមួយណាក៏បានដែរគេយកអាទី3នេះវាអត់ច្បាស់អឺនិយាយថាបងចាំអានេះបងឯងខ្វះចាំបងឯងបាញ់គ្រប់អានឹងមកហើយចាំបងជួយប្រមូលអាថ្ងៃ17 18 20ហ្នឹងបងជួយស្រីធ្វើថ្ងៃ20កុំឲ្យលុះថ្ងៃជួយស្រីអា3វគ្គហ្នឹងអានឹងបងប្រាប់គេមុនឲ្យខ្ញុំឲ្យហើយខ្ញុំប្រាប់បងឯងមុនអញ្ចឹងសួរបងឯងជួយស្រីឲ្យថ្ងៃ20ស្រីអា3វគ្គហ្នឹងឲ្យខ្ញុំឲ្យហើយផងអានឹងខ្លាចបងឯងភ្លេចថ្ងៃបងឯងប្រាប់គេមុនអញ្ចឹងសួរគេស្រីដែរ ចាបងអត់អីបងតែខ្ញុំប្រាប់ឲ្យតែរោងចក្រនឹងវាស៊ី50%ទៀតហ្នឹងខ្ញុំមានតែឲ្យស្រីដើមឲ្យហើយបើខ្ញុំតែការពារយ៉ាងណាបងចាំពេលស្រួលចាំយកទៀតទៅអត់អីទេខ្ញុំតែការពារសិន។ ចាហ្នឹងហើយបងអត់អីទេស្រេចបងឯងចង់សេរីទុកចង់នៅអីតែដូចខ្ញុំប្រាប់មុនអញ្ចឹងសំណុកបងឯងប្រាប់គេឲ្យគេសេរីខ្ញុំចង់ឲ្យអានេះកុំឲ្យលើសថ្ងៃវាយូរនេះទេអានេះដល់ថ្ងៃត្រឹមថ្ងៃ20អីបងជួយសេរី3វគ្គហ្នឹងប្រាប់គេមុនអញ្ចឹងទៅវាមុនបានប៉ុន្មានថ្ងៃនេះដែរអូហ្នឹងហើយបងអត់អីទេខ្ញុំចាំស្អែកទេ ស្អែកបងឯងទៅតូបអត់ចុះអឺអាវគ្គចាស់គេទៅឲ្យមិញគ្រប់ហ្នឹងយើងចាំថែមឲ្យស្អែកអាចាស់ហ្មងណាបង អត់ទេជប់ហើយចិលនិយាយភ្លេចខ្លួនណាឃើញទូរស័ព្ទមកកុំឯងរហូតភ្លេចខ្លួនអីទេស្អែកខ្ញុំប្រញាប់ទៅផ្សារដែរហ្នឹងណាទៅបើកដែរ អូទូរស័ព្ទនៅកូនខ្ញុំមកមកមួយថ្ងៃបងងាកអត់ឲ្យវារករឿងយើងយ៉ាងហ្នឹងណាតោះតែឲ្យវាមើលយ៉ាងហ្នឹងវាអត់ខ្វល់មួយយើងទេតែយើងយកមកមើលបន្តិចហ្នឹងវាញ៉ាំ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 ជាមួយយើង អឺថ្ងៃហ្នឹងមកចាំជួយប្រគ្រប់អា20ម៉ឺននោះឲ្យខ្ញុំហងមកបាញ់ហើយក៏ឲ្យក្រាបស្អែកគេសម្រាអាយហើយចាំដូចខ្ញុំប្រាប់ខ្ញុំចាំជួយប្រមូលអាថ្ងៃធ្វើថ្ងៃ20ក៏ប៉ុន្តែនោះធ្វើថ្ងៃ19នេះអា2លានហ្នឹងណាខ្ញុំទៅមើលថ្ងៃដែរខ្ញុំគិតថា20តែហ្នឹងត្រឹម19តបងអញ្ចឹងវា3វគ្គ4លាន2វគ្គហើយនឹង2លាន1វគ្គនិយាយថាដល់ឯងទៅនេះអត់ចង់សួរឯងទេ សួរបងសួរ មុនហ្នឹងបងឯងមកតបភ្លេចសួរឯងចង់និយាយថាអញ្ចឹងអឺបងឯងឲ្យអា4លានហ្នឹង2វគ្គហ្នឹងតែវាដល់អាផ្លៃការ2លាននោះដែរអញ្ចឹងផ្លៃការវាវិលជុំអឺ1លានទៀតអញ្ចឹងណាបងអញ្ចឹងបងឯងគ្រប់ឲ្យតាមផ្លៃការឲ្យហើយទៅអីបង អត់ឃើញលោតចូលលីនហើយអត់លោតចូលលោតចូលណា ខ្ញុំថាចាដកអាដើមពី8លានហ្នឹងឲ្យមកឯងសិនហើយអាការតែខ្ញុំឲ្យតាមក្រោយខ្ញុំភ្លេចប្រាប់ដែរឡើយខ្វល់រឿងក្រេមរឿងអីនេះហើយចាំមើលខ្ញុំនិយាយវាទៀតឲ្យវាសេរីរកណាគេឲ្យការអញ្ចឹងណាបងប្អូនសេរីវាបានឲ្យខ្ញុំឲ្យមកឯងហ្មង ចាហ្នឹងហើយបងអត់អីអឺក្រែមហើយនឹងគីឡូសេរ៉ូមិញអាហ្នឹងអស់19ក្រែមគិត8ហើយនឹងគីឡូសេរ៉ូ11បងអាហ្នឹង7លាកន្លះបងបរិច្ចាមិញហ្នឹងគេទៅឆាតឲ្យអឺបងនិយាយថាអញ្ចឹងបងសងខ្ញុំ8លាននៅសល់ទាំងអស់វា8លានវិញពី2លាន2ហើយនឹង4លានហើយ3 1អញ្ចឹងវានៅសល់8ហើយអាថ្លៃការនេះហ្នឹងវាវិលជុំវិញតាំងពីថ្ងៃ17មកចាំនេះ1លាន6វិញដែរបងចាំបងឯងមិនមកចាំដល់ថ្ងៃ3ហ្នឹងបងឯងជួយស្រេមកវគ្គអញ្ចឹងហ្មងទៅវាអត់វគ្គគ្នាស្រេអញ្ចឹងបានហើយ មកខ្ញុំសិនក្រដាសណាខ្ញុំមើលតិចមកបងខ្ញុំអត់ចាំទេណា ហើយបងនេះខ្ញុំអឺញ៉ាឲ្យអានោះវាសែនដាច់ខ្ញុំសែនឲ្យទៅគ្រប់ទាំងអស់ហ្មងហើយបងមើលចង់និយាយថាហើយចាំឆូតដកតាមនឹងតាម8លានហ្នឹងបងអឺនិយាយថាដល់បងទៅនេះអត់ចង់បងឯងមកតុខ្ញុំសួរអឺអាលុយរายការបន្តិចហ្នឹងបងស្ដាប់អត់ទាន់បានបងអ៊ីនធឺណិតវិលខ្ញាល់ចាហ្នឹងហើយបងអត់អីមុនហ្នឹងអ៊ីនធឺណិតវាអត់ដើរសោះហ្មងវិលខ្ញាល់សួរឯងឲ្យដឹងខ្ញុំខ្ញុំសេរីរៀបចំតិចខ្ញុំប្រាប់ខ្ញុំសេរីសរងរហូតនេះបងអឺសួរកូដខ្ញុំមកស្ទុះទៀតបងបែរជាបាញ់តាមកងឲ្យ អូហ្នឹងហើយខ្ញុំទុំភ្លេចពីដេកដែរហ្នឹងហើយមកសួរមិញខ្ញុំភ្លេចពីដេកមិញបងអញមើល អឺបងបាញ់កងឲ្យផងអឺចាចាឯងចាំមើលឆែកមើលក្នុងកងមើលខ្ញុំបាញ់ឲ្យហើយអឺនេះបងខ្ញុំបាញ់ទៅឲ្យគេនៅហើយនេះអាចំនួនទឹកលុយនេះបូកដកនេះទៅគេទាំងអស់វា10លានថ្លៃការគិតផ្សេងអញ្ចឹងណាបងត្រូវគ្នាអត់បាញ់ឲ្យអត់បានប្រាប់ឯង បងមកអញមកបើកតោះបាត់បង បើឯងមកតូបខ្ញុំតិច ចាំតិចបងចាំតិច អឺបងថ្ងៃហ្នឹងឲ្យមកលក់អត់ចង់សួរថាថ្ងៃជួយស្រីឲ្យមកចៃហ្នឹងបង តោះស្អែកបានទៅមកផឹកមិញហ្នឹងជូនចាយមកដើរមើលលេងសាយើងក៏ដើរមក មកឲ្យជប់ដើរលេងនេះហ្មងឲ្យបានច្រើនថ្ងៃមកក្នុងតាហាក់ជើងខ្ញុំថ្ងៃធំបានមកបើកដើម ឡៃមិត្តភក្តិពីពេញមកលេងអញ្ចឹងចោលគេកើតហ្នឹងឯង ហ្នឹងហើយបងអឺមកលក់អត់ស្ងាត់ដែរមកបើកតាមផ្លេតនេះតែការងារត្រូវទល់ល្ងាចបើកថ្ងៃត្រង់ស្ទៀលអឺថ្ងៃហ្នឹងឲ្យមកលក់អត់បងចង់សួរថ្ងៃតិចហ្នឹង។ បីខ្ញុំជួយស្រីឲ្យមិនអីមិនចាំមកអញជួយប្រាប់ពេញហ្នឹង ចាបងហ្នឹងហើយអូយឈឺបោះហ្នឹងមកអញមើលវាមកចាញ់បោះជាប់ប្រឡោះផ្លូវហ្នឹងខ្ញុំមកឆាតបងមកកណោតែមកចាំផ្លូវខ្ញុំងាប់ហើយអត់អីទេបងខ្ញុំមកតែមើលស្អែកមកបងស្អែកដល់ទៅហើយទិញឆ្នាំលេបសិនដល់ចង់រួចដែរហ្នឹង ចាហ្នឹងហើយបងអត់អីទេគ្រាន់ខ្ញុំសួរចង់ដឹងថាបានអីបានដូចខ្ញុំធ្លាប់តែបងឯងហ្នឹងចំណុកសេរីតាមហ្នឹងអញ្ចឹងណាបងមិនខ្លាចថាបងឯងឲ្យមកលក់ទេយកអីទេហើយគេកើតបោសហ៎ខ្ញុំស្មានតែបងឯងឈប់ដើរលេងបន្តតាបានដើរឲ្យបានយូរជាងគេតាឬបងឯងថ្ងៃមុនដើរលេងចឹង អូយទៅណាអត់ទេពងឆ្ងល់ប្រសពអត់ចាញ់តបោហ្មងបងអញមើលចាញ់តបោភ្នែកចរិតទៅលុអត់ចប់មកមិនអាចឃើញខ្ញុំចាញ់បោភ្នែកទេណាមួយខែជាងមុននោះ ថ្ងៃមុននេះដែរតាបងឯងថានេះភ្នែកអីចេញនៅនឹងភ្នែកអីបងអាសាចេញបោសហ្នឹងមុខវាអស់ហ្នឹង ខ្ញុំចាំឲ្យល្ងាចតិចនេះគាត់ថាផ្ញើលុយឲ្យតែដឹងឲ្យបានចាំមើលសិនណាបង ហ្នឹងហើយបងមកឲ្យដឹងថ្ងៃហ្នឹងអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងសេរីស្រង់តាមហ្នឹងហើយហ្នឹងលត់គេមកឯងទៅតូបហ៎ប្រពន្ធអីមែនបើកតូបចោលមែន មានណានៅតោកតែដេករហូតហ្នឹងឈរទៅវាពើតហ្មងអញ្ចឹងឈរអត់កើតដើរកងការតដេក ហ្នឹងហើយឃើញខ្ញុំមើលគេទៅអត់គេមកឯងបានតែបើកតូបចោលខ្ញុំឯងចង្អុលក្នុងតូប អត់ហ៊ានបើកតូបចោលទេសុខចិត្តបិទហ្មងបងឯងផ្ញើតា QR code នោះទុកឲ្យខ្ញុំទៅបើគាត់បាញ់លុយលោតចូលពេលណាខ្ញុំបាញ់ឯងពេលហ្នឹងអត់អីទេយ៉ាងណាក៏អត់ឲ្យលឹះបានបងអត់អីទេខ្ញុំឆាតបញ្ជាក់គាត់មិញហើយ ចាហ្នឹងហើយបងចាខ្ញុំបាញ់ឲ្យខំផ្ទៀងស្ដាប់សំអីយកវិលខ្ញាល់ហ្មងបង បងមកមិនឆ្ងល់ទៀតអា QR code ហ្នឹងបាញ់ឲ្យរហូតតែនៅខ្ញុំឲ្យផ្ញើមែនទេខ្ញុំខ្ជិលខ្ញុំលុបចាញ់រហូតហ៎ ចាខ្ញុំដឹងដែរតបងអត់អីចាំខ្ញុំបាញ់ឲ្យ មកមិនចាំគិតឲ្យការឲ្យការប៉ុន្តែមិនទាន់គិតថ្ងៃ3ណាថ្ងៃ3ហ្នឹងគេទាន់ឲ្យហងខ្ញុំដឹងបាញ់ទៅមកបើខ្ញុំអត់ទាន់ថាមកហ្មង បងឯងឲ្យគិតតែថ្លៃការសិនមែនបងឯងនេះចង់និយាយថាហ្នឹងបងឯងត្រូវថែមឲ្យខ្ញុំ2លានទៀតមកគឺត្រូវហើយដូចខ្ញុំប្រាប់ថ្ងៃមុនហ្នឹងផ្ដាច់ចោលត្រឹមថ្ងៃ3ហ្នឹងបងឯងឲ្យតែថ្លៃការសិនអាហ្នឹងយើងកុំឲ្យវគ្គគ្នាបងឯងបងអញ្ចឹងហើយអាក្រោយបងឯងយកនោះចាំពេលនេះហើយដូចខ្ញុំប្រាប់ចង់និយាយថាហ្នឹងចាំអានេះនិយាយសរុបពេលខែក្រោយតាមអាវគ្គនេះហ្មងកុំឲ្យវាតាមឈើណាដេបដប់អញ្ចឹងណាបងវាបាក់នេះចាំពេលតិចទៀតចាំទូទាត់គ្នា អញ្ចឹងបងឯងគិត2លានហ្នឹងត្រឹមដល់ថ្ងៃ3មែន ចាហ្នឹងហើយបងខ្ញុំគិតតែអាចារ្យត្រឹមថ្ងៃ3ហ្នឹងតាមកយកថ្មីខ្ញុំអត់ទាន់គិតទេណា អាថ្ងៃ3ហ្នឹងកាត់គេអត់ទាន់ឲ្យហងអញ្ចឹងបើយើងដកអាថ្ងៃ3ចេញវា1លាន60ម៉ឺនមែនបាយគិតទៅខ្ញុំមកហើយចាំមើលបើស្អែកគេឲ្យមកខ្ញុំបាញ់មកបាញ់ថែមទៀតកាត់អត់ខ្ញុំអីប្រាប់ខ្ញុំយ៉ាងខ្ញុំអត់សូវយល់ទេណាខ្ញុំនៅតែអត់យល់យ៉ាងសរុបគ្នាមិនទៅ ចាហ្នឹងហើយបងចាំជួយសេរីឲ្យតាមហ្នឹងមក ឃើញនៅបង ទូរស័ព្ទមុនឡើយនៅកូនលេងបងហ្នឹងហើយបងឃើញហើយអញ្ចឹងបងនៅខ្វះថ្ងៃ3ណោះហើយចាំមើលមកណាចាំជួបមើលថ្ងៃហ្មងចាំប្រេងថ្ងៃដាក់កក្រាខែឬក៏ថ្ងៃ10អីសេរីមកពាក់ទៀតយ៉ាងហ្មងខ្ជិលមើលតាមថ្ងៃតែយ៉ាងខ្ញុំវិញប្រព័ន្ធអស់ចាំប្រេដាក់មកពាក់ហ្មង នៅតូបដេករហូតនឹងមួយឆតកើតទេខ្ញុំឆតដជើងបាត់តូបឡើងហើយ ហ្នឹងហើយបងកាលណាធ្លាយអត់កើនបងហូរស្លឹកអាស្លឹកខៀវៗនោះបិទហ៎បងនិយាយថាអាថ្ងៃទី3នោះបងជួយស្រីឲ្យថ្ងៃស្អែកអីបានអត់បងបងចុះអាខ្ញុំប្រាប់ថ្ងៃថាឲ្យជួយស្រីអាថ្ងៃ3មកអីបងបានថ្ងៃហ្នឹងអត់ ពីអ្នកណាអត់ទាន់ឲ្យនេះពងឆ្ងល់ឲ្យមិនហ្នឹងរត់ដល់អត់ដែរយូរទេលើយ៉ាងយូរថា3ថ្ងៃចុះ ចាហ្នឹងឯងភាគច្រើនអត់ដែរលេចយូរដូចខ្ញុំជួងឯងខ្ញុំសួរគេលោកឯងភ្លេចសួរគេអញ្ចឹងដល់ថ្ងៃភ្លេចសួរគេ ខ្ញុំស្រាប់សួរទៀតទេតា បងថ្ងៃហ្នឹងសួរពីព្រឹកបន្តិចពួកអីតម្រាំទៅបើកតូបរៀងថ្ងៃថ្ងៃដែរអញ្ចឹងបងសួរគេមកយាយពួកអាថ្ងៃពេលវាលើសរៀងយូរនេះដែរបងសួរឲ្យគេជួយសេរីឲ្យ chat ប្រាប់ទៅគេថាចាំមើលគេសេរីឲ្យបងឲ្យចាំមើលស្អែកអីមើលខ្ញុំ chat សម្លេងបងឯងឲ្យគេស្ដាប់ទៀតកុំឲ្យខាងនេះនិយាយតែមាត់ចឹង អាហ្នឹងបងអត់អីទេតែបងឯងមុនយ៉ាងដូចខ្ញុំថាខ្ញុំស្រួលបងឯងសេរីឲ្យអរគុណណាស់បង បងមកមើលគេថាបាញ់ឲ្យហ្នឹងចាំមើលគេបាញ់ឲ្យពេលណាខ្ញុំបាញ់ឲ្យមុំឯងចាំមើលតែគេបាញ់ឲ្យដែរមុំឯងស្ដាប់បានអត់ហ្នឹងខ្ញុំខ្លាចទូរស័ព្ទខ្ញុំវាលឺអាទ្រីទ្រីហ្នឹងទៀតហ្នឹង អត់អីបងថ្ងៃហ្នឹងអត់លឺដូចម្សិលមិញទេចុះបងមកឯងជួយប្រាប់គេនេះនៅបងពួកអីកុំប្រាប់គេកុំឲ្យទុកលឺយូរយូរពេកបងនេះលឺឡើងមើលឡើង4 10ថ្ងៃជាងហើយ គេឲ្យមួយដល់បងខ្ញុំឲ្យយកហើយចាំងាយចឹងតែម្នាក់ទៀតកំពុងស្រីឲ្យហើយ ខ្ញុំថ្ងៃហ្នឹងដោយរវល់បងឡើងនេះម៉ោង2ជាងនេះហើយហ្នឹងបងអត់អីទេយ៉ាងតែផងឯងស្ដាប់ទៅរ៉ែរ៉ែស្ដាប់អត់សូវបានដែរ ខ្ញុំផ្ញើជួយកូដខ្មែរខ្ញុំមួយណាបង ចាបងខ្ញុំគេងបង មុំខ្ញុំពុំឆ្ងល់ពីខ្ញុំផ្ញើទៅលុយខ្មែរហើយវាលោតស្អីគេនឹងវិញខ្ញុំឆ្ងល់នោះ48.69ហ្នឹងមិនអាហ្នឹង បងឯងមានកុងខ្មែរដុល្លារត្រូវអត់អានេះបងឯងលុយបងឯងមានដុល្លារដែរមានដុល្លារអត់យោហើយក៏បងឯងចុចដូរដុល្លារមកលុយខ្មែរតែចូលក្នុងកុងខ្ញុំលុយខ្មែរណាបង ហ្នឹងហើយពុំឆ្ងល់ហ្នឹងផ្ញើខ្មែរតាមិនចឹងម្ដងផ្ញើដែរខុសផង ហ្នឹងអីខ្ញុំទៅចែកមើលបងឯងបាញ់ឲ្យហ្នឹងគេអញ្ចឹងតែមកកុងខ្ញុំចេញលុយខ្មែរតបង បងមុំគេឲ្យលុយ2លានទៀតមានអត់បងខ្ញុំមានមួយថ្ងៃប្រាប់ខ្ញុំហងណាគេរងថ្ងៃហ្នឹងណាគេរកតាមសំវិញតែខ្ញុំរវល់ ចាំមើលនេះសិនបងមកសន្ទុះទៀតហើយក៏មកចាំមើលខ្ញុំឡើយអាអូនវាអត់ស្រួលខ្លួនហ្នឹងចាំមើលមិនម៉េចមកសន្ទុះទៀតខ្ញុំប្រាប់វិញបង ខ្ញុំថ្ងៃហ្នឹងរវល់ទៀតតែបងមុំឯងមានក៏ប្រាប់ខ្ញុំមកហើយយ៉ាងក៏បានដែរខ្ញុំអត់តបឡើយរវល់ដល់ស្រ័យរឿងឡានខ្ញុំហ្នឹង ចាហ្នឹងហើយបងចាំមើលមកសន្ទុះទៀតមិនម៉េចចង់និយាយថាបើនេះចាំខ្ញុំបាញ់រួចឲ្យយ៉ាង មកចែកបងអាអ្នកតេមកចាំយកតាំងចាំយកហើយមកឲ្យតតបង អឺបងឡើយជាប់អូនឈឺដល់អញ្ចឹងដឹងមិនទេនេះខ្ញុំចាំមើលទៅរៀងយប់ចាំមើលសួរប្តីសួរអីតិចសិនអញ្ចឹងព្រោះឡើយអូនឈឺវល់វក់អូនមកចេះបងចាំមើលមិនមកចាំមើលអានោះក៏ស្អែកខាងស្អែកចាំមើលខ្ញុំប្រាប់វិញឃើញបងឯងនេះដែរឡើយរវល់ដែរថ្ងៃហ្នឹង ហ្នឹងហើយបងអត់អីចាំប្រាប់ខ្ញុំវិញទៅទីនោះចែសួរខ្ញុំដែរខ្ញុំថាចាំមើលសិនខ្ញុំសួរគេសិនបើអត់អត់ចឹងណា ហ្នឹងហើយបងចាំមើលស្រីសិនណាមួយឡើយរវល់អូនឈឺហើយយប់មិញអីនាំមកដល់ផ្ទះក្រាយប់អីណោះបងនិយាយថានេះហ៎បងអាលុយខែយើងហ្នឹងបើដល់ថ្ងៃ3វិញវាវិលជុំមួយខែពេញវិញទាំងអស់ណាបង16លានហ្នឹងណាថ្ងៃ3ខែ1ហ្នឹងវាវិលជុំវិញអស់ណាបងគឺពេញមួយខែទាំងអស់ហ្មងហ៎បងចាំមើលមិនមកបងឯងជួយស្រីឲ្យទាំងអស់ហ្នឹងត្រឹមថ្ងៃ3ហ្នឹងក៏បានថ្ងៃ5ខែ1ក៏បានដែរយកសរុបអញ្ចឹងហ្មងក៏បានដែរបងកុំឲ្យវគ្គខ្ញុំបាក់គុកថ្ងៃនេះយកសរុបពេញអញ្ចឹងហ្មងទៅស្រួលហើយចំណុកបងឯងជួយប្រាប់គេឲ្យស្រីឲ្យហើយហ្នឹងបងថ្ងៃហ្នឹងបងឯងមកលក់ខ្ញុំចាំអត់បានទៅលក់ប្រាប់បងឯងនេះហ្នឹងបងឯងមិនមកជួយស្រីត្រឹមថ្ងៃ5ឲ្យបងឯងអាហ្នឹងវាវិលជុំពេញមួយខែវិញចាំជួយស្រីទាំងអស់ឲ្យត្រឹមថ្ងៃ5ណាបង ខ្ញុំមកបានតែលក់ហ្នឹងបងខ្ញុំមកពុំសោ ហ្នឹងហើយគេមកឯងបិទតុបច្រើនថ្ងៃតែមិញថ្ងៃមកលក់ដែលខ្ញុំទៅមិញអត់បានមកលក់ហ្នឹងទៅមកលក់ថ្ងៃហ្នឹងដែរតែថ្ងៃបិទដូចជាពីរថ្ងៃហ៎អត់អីទេបងគាត់ប្រាប់ថ្ងៃចំណុកបងឯងស្រីគេតប្រាប់គេតឲ្យអញ្ចឹងវាស្រួលកុំឲ្យដល់ថ្ងៃប្រាប់គេទៅនាំគេលើកថ្ងៃចេះយកទៀតអញ្ចឹងណាបងដងហ្នឹងវាបងឯងបិទជូរថ្ងៃទៅដើរលេងហើយក៏ទៅមានការអីហ៎បងហ៎ បីមិនគាត់ថាខ្ញុំនិយាយសំដីខ្ញុំនិយាយទៅហ្នឹងមិនបងវាមិនបងបានបងឯងដាក់រូបខឹងចឹងបើសិនជាខ្ញុំងាប់បាត់ទៅបងឯងទៅទាលុយខ្ញុំពីណាមកវិញបងខ្ញុំអត់យករឿងចឹងមកលេងសើចមួយបងឯងទេណាបង នេះហ៎បងខ្ញុំចង់បងឯងនៅគេបងហេងចង់សុំជួបគាត់បន្តិចហ្នឹងណាពួកអីទៅគាត់អត់អ្នកស្គាល់លេខខ្ញុំទៅតាម chat អត់ចូលហ៎មានការចង់និយាយមួយគាត់បន្តិចបើឯងចាំ បើនៅចិត្តគាត់បងឯងជួយទេឲ្យគាត់និយាយមកខ្ញុំតិចមកតែអត់ចូលរៀងបញ្ញាប់ដែរហ្នឹងហ៎បង មកមិញទេមកខ្ញុំឡើងនិយាយឆាតមួយមក អីមុននឹងខ្ញុំថាហ្វឹមជក់ហេងហ្នឹងណាហើយទេបោះគាត់ចូលអត់អីបងអរគុណនិយាយថាថ្ងៃហ្នឹងបងឯងជួយស្រីអានេះវាគ្រប់មួយខែរបស់ខ្ញុំទាំងអស់ហ្នឹងបានអត់បងពួកវាពេញមួយខែវិញ តែបានទៅទៅផងបងទៅមកដូចនេះ អូខ្ញុំបានតថ្ងៃបើកតូបអីតិចខ្ញុំប្រាប់ថ្ងៃហ្នឹងចង់និយាយថាហ្នឹងវាពេញមួយខែមិនមកចាំមកវិដាលៀមជួយសេរីឲ្យហ្នឹងអញ្ចឹងតិចលក់មិនសូវមិនដាច់អត់ហ្វឹមបានទៅលក់ហង មានតែបកសាមិនមានតែច្រើនតែបានមកហ្នឹងមានដើរលេងណាដើរលេងទេមកមានការដែរបង ចាហ្នឹងហើយអត់អីទេដើរលេងឲ្យសប្បាយហ្នឹងអូខ្ញុំពេលលក់មួយថ្ងៃហ្នឹងស្ងាត់តែមិនសូវមិញគ្រាន់មានអ្នកដើរទៅលក់ឡើងខ្ជិលហើយនិយាយថាថ្ងៃហ្នឹងបងជួយសេរីឲ្យខ្ញុំបានអត់បងព្រោះអីនេះវាទុកមួយខែវិលជុំតាំងថ្ងៃ10ជាងអីវាវិលជុំពេញមួយខែហើយវាយូរដែរបងអត់គេឯងបើកតូបបងប្រាប់គេមកជួយសេរីឲ្យថ្ងៃហ្នឹងបានអត់បងចាបងចាំមិនមកឯងជួយប្រាប់វិញហ្នឹងអូបងនេះខ្ញុំចង់ប្រាប់ថានិយាយមិនមកពេលគេបើកធំថ្ងៃ10ពេលបងឯងជួយសេរីឲ្យប្រាប់គេសេរីឲ្យចាប់ពីថ្ងៃ10នឹងចង់និយាយបានខ្លះអាខែចាស់នឹងអញ្ចឹងអស់អញ្ចឹងទាន់ខែថ្មីទៀតហ្នឹងមកមិនមកជួយប្រាប់មុនអញ្ចឹងហ្នឹងបង ខ្ញុំប្រាប់ឲ្យបងខ្ញុំនិយាយមែនហ្មងខ្ញុំឆាប់ដោះស្រាយគេហ្នឹងមកចង់គេចង់ថាចង់ຕົកលុយគេអញ្ចឹងទេចង់ម្នាក់អញ្ចឹងអត់ដែរបាក់សោះគឺថាអត់ដែរពិបាកសោះតែមកពិបាកនិយាយមែនអ្នកដែលខ្ញុំដាក់ឲ្យគឺអត់ដែរពិបាកទេដល់ពេលម្ដងនោះពិបាកដល់ថ្នាក់សម័យលុយទិញបាយសៀបវានឹងនិយាយថាម៉េចអ្នកយកលុយទៅនេះសុំពេលខ្ញុំនិយាយថាបើសុំពេលខ្ញុំសុំរបៀបម៉េចអត់តន់តបតន់អីសុំឲ្យមានលក្ខណៈពេលខ្ញុំប្រាប់ឲ្យអស់ហើយខ្ញុំមើលគាត់និយាយថាម៉េចទៀត អានោះក៏បងអីចាំមកអញជួយស្រីតែដូចខ្ញុំប្រាប់ខ្ញុំបងឯងជួយស្រីឲ្យត្រឹមថ្ងៃ10អីបានខ្លះអញ្ចឹងណាពួកអីអានោះតាំងថ្ងៃ10ជាងមកវាច្រើនម្ចាស់ដែរអញ្ចឹងមិនមកឯងជួយស្រីតាមម្ចាស់ឲ្យអញ្ចឹងខ្ញុំប្រាប់មុនអញ្ចឹងគឺខ្ញុំថាប្រាប់ឯងអញ្ចឹងស្នុកឯងជួយស្រីអញ្ចឹងណាបងគិតគូរឲ្យអញ្ចឹងហ្នឹងបងអរគុណច្រើននិយាយថាថ្ងៃហ្នឹងមកឯងជួយស្រីឲ្យខ្លះណាបងខ្ញុំប្រាប់បងឯងហ្នឹងមកឯងជួយស្រីត្រឹមចាប់ពីថ្ងៃ10ហ្នឹងដល់ថ្ងៃ15ឲ្យដាច់អាថ្លៃការមួយខែពេញហ្នឹងទៅពួកអីតែអញ្ចឹងដល់ថ្ងៃដល់16 17វាជាន់ខែថ្មីទៀតវាឡើង2ខែណាបងប្រាប់បងឯងមុនពួកខ្ញុំថ្ងៃហ្នឹងអូនអីវាសូវសួរខ្លួនប្រហែលជាឆាប់បិទតូបដែរអញ្ចឹងណាបងសួរបងឯងជួយសេរីតមិនមកបងឯងជួយសេរីដូចខ្ញុំប្រាប់ខ្ញុំបងឯងជួយសេរីខ្ញុំថ្ងៃ10នឹងបានខ្លះហើយខ្ញុំថ្ងៃ15អីពួកអីវាឡើងជាន់ខែតែថ្ងៃ16 17អ្នកទាន់បានមើលបញ្ជីដែរនេះហ្នឹងវាឡើងទឹកថ្មីឡើង2ខែទៀតណាបងតើបងឯងជួយប្រាប់គេអញ្ចឹងហើយដឹងបងឯងជួយស្រីនេះឲ្យហ្នឹងព្រួយមើលទៅបងឯងបាក់ទៀតគេដែរទៅខ្ញុំប្រាប់បងឯងមុនអញ្ចឹងណាបងកុំឲ្យបងឯងបាក់ពេលខ្ញុំប្រាប់ភ្លាមបាក់ស្រីដូចខ្ញុំប្រាប់បងឯងអញ្ចឹងមិនមកស្រីទុកជាន់ខែពួកវាឡើង2ខែអញ្ចឹងណាមួយលុយដាក់ខែអញ្ចឹងវាចំណេញតិចទេបងវាអត់ដូចអារាប់ឈររាប់កាច់នោះទេបងឯងជួយថើនប្រាប់គេនេះទៅខ្ញុំដឹងថាចង់និយាយថាដូចបងឯងថាខ្ញុំដឹងថាគេអ្នកយកចេញប្រវាក់អញ្ចឹងហើយដាក់ខែយើងមានទៅចំណេញអីឲ្យណាស់ណាមិនមកបងឯងជួយស្រីឲ្យចាប់ពីថ្ងៃ10ដល់ថ្ងៃ15ឲ្យខ្ញុំណាបងដឹងថាបងឯងបាក់ដែរហ្នឹងតែខ្ញុំខែហ្នឹងត្រូវការ7ដែរហ្នឹង និយាយរួមពិបាកហ្មងអត់ឲ្យហ្មងតែគេអត់ឥឡូវចិត្តនឹងអត់ទាំងអស់ ចាំមើលមកឯងថ្ងៃហ្នឹងជួយស្រីឲ្យបានអីបានពួកថ្ងៃហ្នឹងខ្ញុំប្រាប់ខ្ញុំឆាប់បិទតូបដែរថ្ងៃនៅគៀកហ្នឹងឯងស្រួលទាបងមើលមុខគ្នាស្រួលណាអត់ដូចនៅឆ្ងាយបងក្រែមគិត9នេះអានោះ18ហើយលុយថ្លៃការហ្នឹងបងឯងជួយស្រីឲ្យធ្វើថ្ងៃ15ហើយបងខ្ញុំឲ្យវាជាន់ខែអាថ្មីទៀតដូចខ្ញុំប្រាប់ខ្ញុំអត់ទាន់បានមើលដល់ថ្ងៃ16 17ហ្នឹងគិតសារឡើងវិញខែថ្មីវាឡើង2ខែនេះហ្នឹងនៅនឹងអីបងឯងជួយស្រីថ្លៃការឲ្យបានខ្លះអត់បង ខ្ញុំកំពុងដោះស្រាយលុយនឹងឲ្យហ្មងខ្ញុំអត់ចង់ទុកទេតែសុំពីមកឯងតិច អត់ទេខ្ញុំចង់សួរឯងថាចង់យកលុយទាំងអស់ហ្នឹងវាមានតែម្ចាស់ទេហើយអញ្ចឹងបងឯងជួយស្រីឲ្យខ្ទង់ថ្ងៃ ដូចខ្ញុំប្រាប់ខ្ញុំចាប់ពីថ្ងៃ10ដល់ថ្ងៃ15មកអញជួយស្រីឲ្យខ្លះអញ្ចឹងណាទុកអញ្ចឹងវាកច្រើនហ្នឹងហើយបងខ្ញុំដឹងតែគាត់ខ្ញុំប្រាប់ឯងមុនទៅហើយចង់និយាយថាដូចខ្ញុំប្រាប់ខ្ញុំបងឯងអាចជួយស្រីកាត់ធ្វើថ្ងៃ15ឲ្យខ្លះអញ្ចឹងហើយខ្ញុំទៅបើកមើលបញ្ជីមាននឹងដែរធ្វើនិយាយទៅមានវគ្គវាប្រហែលលានទេអាហ្នឹងគិតថ្មីពីថ្ងៃ15ហ្នឹងហ្មងបងចង់និយាយថាវាឡើងខែថ្មីវាឡើងពីខែចាប់ពីថ្ងៃ15ហ្នឹងខ្ញុំដំបូងខ្ញុំបានគិតថាដល់ថ្ងៃ17ឬក៏19តាអានេះពីថ្ងៃ15គាត់ខ្ញុំប្រាប់នឹងឯងថ្ងៃទីអញ្ចឹងហើយព្រោះអីខ្ញុំអត់សូវចាំថ្ងៃដែរទៅបើកមើលថ្ងៃហើយអាខ្ញុំបាញ់ឲ្យឯងចាំឯងមើលតាមអាចាស់ហ្នឹងទៅគាត់ខ្ញុំប្រាប់ឲ្យឯងដឹងថ្ងៃអញ្ចឹងណាគិតពីថ្ងៃ15វិញបងបងមានលេខអាលាក់លក់អាវប្រុសហ្នឹងអត់បងជួយផ្ញើលេខឲ្យខ្ញុំមួយមក ខ្ញុំមិនដែរស្គាល់លេខអាលាក់ឯងមុំអត់សោះព្រោះខ្ញុំមិនដែរទេខ្ញុំបើទៅរកវាទៅរកទៅតូបហ្មង ចុះឯងមាន Facebook អត់ចាំឯងជួយបាន Facebook ឲ្យមួយមក ខ្ញុំមិនដែរតាក់ទងអាលាក់ហងហ្នឹងមកមកឆាតសួរហែងមើលព្រោះហែងតាក់ទងគ្នាស្និទ្ធខ្ញុំអត់ទេ អត់អីទេអញ្ចឹងទោះតាក់ទងតាមបង្ហេងស្អី Facebook គាត់ម្ដងលូតម្ដងអត់ពិបាកអីអញ្ចឹងដូចថ្ងៃមុនអញ្ចឹងខ្ញុំទេតាមឯងវិញខ្ញុំសុំជួបគាត់អីណាគាត់ថាទូរស័ព្ទខូចឲ្យ Facebook ហ្នឹងអមិនទេម្ដងស្ដាប់បានម្ដងអត់ហ្នឹងហ្នឹងបងអញ្ចឹងអត់អីទេប្រហែលបងឯងស្គាល់ចង់សួរអត់តិចហ្នឹងដល់ពេលហើយតាក់ទងសួងហេងក៏តែងចូលដែរបាទ Facebook គាត់ហើយនឹងទូរស័ព្ទគាត់ខូចយ៉ាងម៉េច បងឯងមានកាយមែនយកខ្ញុំទៅរកឲ្យទៅហៅវាឲ្យយ៉ាងម៉េច អត់អីទេបងបងសុំសួរមួយចង់និយាយថាស្អែកអីបងឯងជួយស្រីឲ្យខ្លះហើយពួកអីស្រីឲ្យខ្ញុំបានខ្លះអញ្ចឹងណាពួកអីវាជន់ដល់ខែថ្មីទៀតបងឯងមិនមកជួយស្រីឲ្យខ្លះថ្ងៃហ្នឹងខ្ញុំអត់នៅតូបផងប្រាប់បងឯងមុនអញ្ចឹងសំណុកបងឯងជួយស្រីឲ្យបងអត់គូបងឯងចូលមើលនិយាយថាថ្ងៃហ្នឹងបងឯងជួយស្រីឲ្យបានខ្លះហើយបងដែលខ្ញុំក៏ឲ្យសួរហ្នឹងហើយថ្ងៃហ្នឹងខ្ញុំចាប់បន្ទប់ដែរអញ្ចឹងមិនមកបងឯងជួយស្រីឲ្យជាងថ្ងៃតិចយកឲ្យខ្លះអញ្ចឹងណាបងចុះបងថ្ងៃហ្នឹងមិនឯងបងសុំសួរបន្តិចនិយាយថាបងឯងពេលខែ2ហ្នឹងបងឯងស្រីឲ្យខ្ទង់ថ្ងៃណាដែរបងហើយបងឯងស្រីបានមិនការដើមមិនបងចាំបងឯងជួយប្រាប់វិញហ្នឹងហើយមិនមកបងឯងជួយប្រាប់ឲ្យច្បាស់វិញហ្នឹងសំណុកខ្ញុំស្រីតាមហ្នឹងអញ្ចឹងថ្ងៃមុនបងឯងប្រាប់ដែរប៉ុន្តែចង់និយាយឆ្លេចបាត់ហើយបងឯងបញ្ជាក់ប្រាប់ឲ្យច្បាស់សំណុកប្តីខ្ញុំគាត់ឲ្យសួរហ្នឹងនិយាយថាបងចង់ថ្ងៃហ្នឹងមិនចឹងបងឯងចាំប្រាប់តំណឹងវិញហ្នឹងរៀងតិចទៀតអីបងឯងដឹងអត់ព្រោះប្តីខ្ញុំគាត់ឲ្យសួរដែរអញ្ចឹងណាបងដូចខ្ញុំប្រាប់ហ្នឹងគាត់ចំណុកខ្ញុំប្រាប់គាត់តមិនមកទៀតបងឯងជួយប្រាប់វិញហ្នឹងបងចាំពេលបងឯងទៅនេះតែខ្ញុំវិញហ្នឹង អាលាក់អត់បើកតូបហ្នឹងបង ចាំពេលនេះបងឯងដូចខ្ញុំប្រាប់ខ្ញុំបងចាំទៅសុកលើសៅឲ្យខ្ញុំអស់ហើយព្រោះខ្ញុំអាចទៅវិញមុននិយាយទៅត្រឹមប្រហែលជា អីបងខ្ញុំចូល សុកអី បងប្រាប់ហ្នឹងថតនេះទៅ ចាំបងឯងមកហ្មងទៅសម្រាប់បងសម្លាញ់គាត់នឹងអញតែខ្ញុំពីម្ដងនេះនៅពេលខ្ញុំប្រាប់បងឯងហើយហ្នឹងថាចាំបងឯងមកអត់ស្រួលនិយាយគ្នាបង អត់ទេខ្ញុំដាក់ទេតាចង់និយាយថាទេខ្ញុំទេពីទេលេខនេះខ្លះទេអត់ចូលបងហើយចាក់ក៏អត់ចូលហើយណាមួយខ្ញុំប្រាប់ថ្ងៃមុនអញ្ចឹងទៅជួលចង់និយាយថាបងជួយស្រីទុកឲ្យបងខ្ញុំនេះជ្រុលខ្លួនជ្រុលតាមប្តីចង់និយាយថាយើងមិនសូវអីនេះហងតាមគាត់កែស្អាតស្អាតអាប្រវត្តិតាមគាត់ហ្មងខ្ញុំអត់សុខសឹងអីនេះសឹងឲ្យដើរព្រិលហើយការតន់គាត់ទៅលេចឹងខ្ញុំធុញសឹងអីតាមតែនេះចង់និយាយថាមានអីខ្ញុំដើរព្រិលហ្នឹងតាមប្តីខ្ញុំតន់គាត់ទៅលេហើយតែតាមគាត់អូមនុស្សធ្លាប់ដើរខ្ញុំធុញសឹងអីនេះខ្ញុំថាសុំគេចេញទៅផ្ទះស្អែកអូខ្ញុំអត់ដឹងបងហ្នឹងបងអត់អីហើយកូនបាច់អើយបាច់អើយ ដួបាញ់ចាំបង ហ្នឹងបងអត់អីដឹងកូនសិនអីចឹងមានដឹងណាខ្ញុំជួយបញ្ជាក់ឯងចឹង។ ខ្ញុំប្រាប់ចឹងអត់ដឹងថាកូនឯងដួលអីចឹងហើយស្មានឯងទៅនេះចឹងណាមួយខ្ញុំនិយាយចឹងបងទៅសួរឯងស្រីទុកឲ្យចឹងណាបងហ្នឹងអីយ៉ាងមួយកូនសិនណាព្រោះខ្លាំងឯងបែកចើមអូននៅពឹសដែរហ្នឹងដួលទៅចើមឈាមខ្លាំងទឹកកន្លែងឈាមនិយាយថាពេលទៅនេះមកជួយទេមកខ្ញុំវិញផងទៅបងឯងអត់ចូលបងឯងជួយតាក់ទងឲ្យខ្ញុំវិញហ្នឹងចង់សួរឯងដែរចេះតនេនៅពីច្រើនទេទៅឯងអត់ទៅលើកទេតែបងឯងដោះស្រាយខ្ញុំម៉េចខ្ញុំសួរច្រើនទៅថាខ្ញុំវាសួរច្រើននិយាយដែរហើយដូចខ្ញុំថាអញ្ចឹងបងឯងដោះស្រាយខ្ញុំម៉េចឥឡូវនេះបើលើកថ្ងៃលើកខែរហូតអញ្ចឹងហ្នឹងឯងទៅនេះទៅថ្ងៃណាទៅនេះទេខ្ញុំទេទៅវាច្រើនឯងលពលរហូតបាននិយាយមួយខ្ញុំទេបើអញ្ចឹងតែខ្ញុំគាត់ថាចាំបាក់ទឹកនិយាយមួយគាត់មកទៅគាត់ចង់ជួបមួយនឹងឯងម្ដងហើយសារទឹកក្រោយក៏ខ្ញុំទៅបាក់តូបដែរខ្ញុំក៏អត់ចេះនិយាយដែរមកឯងដឹងចរិតខ្ញុំស្រាប់ហើយខ្ញុំអត់ទៅចេះនិយាយអីច្រើនដែរព្រោះឯងស្គាល់ខ្ញុំហើយតែនេះគាត់ខ្ញុំសួរឯងថាស្រីខ្ញុំថ្ងៃណានិយាយថាថ្ងៃហ្នឹងបងឯងទៅនេះទេខ្ញុំវិញផងហើយបងឯងស្រីខ្ញុំមិនអីមិនអីបើអត់ចាំអាទិត្យនិយាយទៅដូចបងឯងនិយាយខ្ញុំអត់ចេះនិយាយដែរទេចាំអាទិត្យបងឯងជួបនិយាយមួយប្តីខ្ញុំម្ដងក៏បានហើយនឹងជួយផ្ដាំបើអាលាក់មកលក់ជួយប្រាប់វាទេខ្ញុំវិញផងព្រោះវាអត់ស្រីឲ្យខ្ញុំថ្ងៃហ្នឹងទេជួយប្រាប់វាអាទិត្យក៏វាជួបប្តីខ្ញុំដែរពួកឯងខ្ញុំដូចបងឯងហ្នឹងស្រាប់ហើយខ្ញុំចាំបើសាទឹកខ្ញុំទៅសាកើតអ្នកទេខ្ញុំឲ្យទៅនឹងខ្ញុំទៅតែបើអត់ចាំមកពីជួបប្តីខ្ញុំទៅប្តីខ្ញុំគាត់ថានិយាយមួយគាត់ម្ដងដោះស្រាយមួយគាត់ម្ដងទៅពួកឯងខ្ញុំអត់ដឹងនិយាយអីច្រើនទៀតទេដូចខ្ញុំប្រាប់ថ្ងៃអញ្ចឹងចង់និយាយថាបើមកឯទៅនេះថ្ងៃហ្នឹងតាក់ទងមកខ្ញុំវិញហើយជួយផ្ដាំទៅប្រាប់អលះអង្គព្រោះវាអត់តាក់ទងមកខ្ញុំវិញថ្ងៃហ្នឹងនេះសៅរ៍អាទិត្យប្តីខ្ញុំទៅនេះស្រីដោះស្រាយមួយគាត់ទៅក៏ពិតគាត់ទៅដល់តូបតាំងងាកមិញតែខ្ញុំចេះតែខាត់ទៅមិនហីអើនិយាយចេះតែចោលយ៉ាងហ្នឹងខ្ញុំនិយាយដែរបងឯងដឹងចរិតខ្ញុំស្រាប់ហើយខ្ញុំក៏ហត់ដែរខ្ញុំចេះនិយាយដែរទេនឹងនិយាយថាមិនទេវាហត់ពេកទៅតែខ្ញុំបញ្ជាក់ប្រាប់ថាថ្ងៃហ្នឹងបើចង់និយាយថាបើអ្នកគ្នាអត់ទៅមកខ្ញុំទេខ្ញុំក៏ឈប់និយាយអីច្រើនដែរបងខ្ញុំអត់ចេះនិយាយដែរខ្ញុំហត់ទុកឲ្យជួបមួយប្តីខ្ញុំក្នុងនេះស្រីដោះស្រាយមួយប្តីខ្ញុំសារទឹកហ្នឹងទៅខ្ញុំប្រាប់យ៉ាងហើយ ទូរស័ព្ទនៅតែកូននឹងឯងមើលខ្ញុំ មកចាំឯងទេតែមកខ្ញុំមកហើយបងឯងចាំពេលនេះអត់មកចាំឯងទេតែមកខ្ញុំមកហើយបងឯងចាំពេលនេះអត់លាក់នឹងមកលក់អត់ខ្ជិលចង់និយាយថាខ្ញុំមានបញ្ហាចេះចុះបងថាសារទឹកហ្នឹងគឺបងឯងដឹងស្រាប់ខ្ញុំប្រាប់ផងចង់ខ្ញុំដល់ឲ្យដាក់ឆ្អឹងខ្នងឲ្យធំហើយតែគេឲ្យចេញពីផ្ទះថាមើលសារទឹកក្រោយហាតែខ្ញុំគាត់ទៅនិយាយថាដែរខ្ញុំខ្ជិលឲ្យចៅបើយើងនិយាយស្អីៗគ្នាឯងវាស្រួលគាត់និយាយទៅវាបាក់ឲ្យថាខ្ញុំគាត់ថាអ្នកសួរយើងអត់យល់គ្នាចឹងណាបងពេលបងឯងគ្នាចាំតាក់ទងមកខ្ញុំឲ្យខ្ញុំពឹងពេលនេះអាលាក់ទេមកខ្ញុំទេទៅលេខវារវល់រហូតខ្ជិលនឹងជឿយកបងតែខ្ញុំគាត់ចេះថាចាំគាត់ទៅវិញខ្ញុំនេះគេលេងខ្ញុំស្អកដល់ពេលយើងធ្វើការវះដាក់ណាសម្លេងឲ្យទឹកខ្សោយតែខ្ញុំប្តីខ្ញុំនៅអីគាត់អត់ឲ្យនិយាយក្នុងហ្នឹងហ្នឹងហើយបងអរគុណពេលបងឯងស្រីមិនអីមកចាំពេលនេះថ្ងៃនេះទេមកវិញបង ទូរស័ព្ទវានិយាយរហូតហ្នឹងបងនិយាយមួយសង្សារវារហូតហ្នឹងខ្ញុំថាចេះចាំថ្ងៃមកទៅយើងសួរនិយាយគ្នាចឹងណាបងខ្ញុំចូលនិយាយតាមឆាតហ្នឹង ឥឡូវមានតែបងឯងនិយាយតាមឆាតបងប្រិយខ្ញុំមិនអីមិនខ្ញុំប្រាប់ឯងធំខ្ញុំចង់និយាយថាអ្នកស្គាល់គ្នាចិត្តតែខ្ញុំប្រាប់ត្រង់ខ្ញុំអ្នកផ្ទះឲ្យចេញផ្ទះចង់និយាយថាយើងថែខ្លួនរៀងយូរដែរ ខ្ញុំថាចេះចាំថ្ងៃមកទៅខ្ញុំទម្រាបខ្លួនដល់ពេលអញ្ចឹងអ្នកផ្ទះឲ្យទៅផ្សារទេខ្ញុំមិនមកថ្ងៃស្រីមិនឲ្យមិនដែរខ្ញុំមិនមកតាមឆាតមកហើយបើអ្នកមានតែពឹង ជួយសួរនាំឲ្យតិចឲ្យវាទេមកខ្ញុំបើអត់ខ្ញុំប្រាប់ហ្នឹងបើសំខាន់ពេលសៅរ៍អាទិត្យអីខ្ញុំដឹងគាត់ឲ្យខ្ញុំទៅតូបអត់បើអត់មានតែចង់និយាយគាត់ជួបគាត់សួរនាំតែទាំងអស់ហ្នឹងពីច្រើនចង់និយាយថាគេឲ្យយើងទៅព្រាទៅបងគេទៅឲ្យយើងដើរហ្នឹងបងអីតែខ្ញុំប្រាប់ខ្ញុំគាត់សិនឲ្យខ្ញុំបីដែលខ្ញុំគាត់ជឿខ្ញុំបីគិតច្រើនថាចង់និយាយថាទៅដល់សៅរ៍អាទិត្យហ្នឹងពេលគាត់ថាគាត់ស្រីគាត់នេះគិតទាំងអស់ខ្ញុំចេះប្រាប់មុនយ៉ាងខ្ញុំប្រាប់ស្អីស្អីនិយាយគ្នាវាចេះសួរគាត់ប្រុសគាត់និយាយតែគាត់និយាយហើយគាត់ធ្វើមិនណាថ្ងៃខ្ញុំខ្ញុំថ្ងៃប៉ុណ្ណឹងជួយប្រាប់វាថាសៅរ៍អាទិត្យខ្ញុំកាន់តែផ្ទះគេឲ្យខ្ញុំចេញពីផ្ទះតាខ្ញុំកៅប្រុយហ្នឹងគេចង់ឲ្យខ្ញុំដេកជំរឿនអត់ធ្វើអីខ្ញុំមកផ្ទះវិញបានមួយថ្ងៃឯតានៅផ្ទះអត់សុខសឹងអីរត់ទៅបាក់តូបដីគេមកបងនេះគាត់ឲ្យទៅដើរព្រិលហ្នឹងចង់ជំរឿនទៅបានយូរខ្ញុំទៅតបអីខែអីហើយពេលស្អាតគាត់តែដល់ប្តីខ្ញុំគាត់ទៅខ្ញុំប្រាប់ហ្នឹងគាត់ថាគាត់ស្រីតាមហ្នឹងអញ្ចឹងណាចឹងបងអត់អីអរគុណច្រើនចាហ្នឹងហើយបងតែបើឯងផ្ញើសារនេះមកគេងតែអសអាសំឡេងនោះស្ដាប់គ្នាអត់បានទេដូចខ្ញុំប្រាប់យកមិនមកបងឯងហើយណាលាក់ស្ដីខ្ញុំមិនមកថ្ងៃសៅរ៍អញ្ចឹងហើយខ្ញុំសំខាន់តែអ្នកផ្ទះគេឲ្យចេញពីផ្ទះដែរបើនេះស្តាទឹកប្តីខ្ញុំគាត់ទៅបើកតូបគាត់ទូទាត់គេដូចខ្ញុំប្រាប់ខ្ញុំគាត់ស្រីម្ដងអញ្ចឹងពួកឯងចាំខ្ញុំវិញខ្ញុំគាត់បានទៅតូបអីអាហ្នឹងចេះសារទឹកខ្ញុំទៅមួយគាត់តាមឯងហាក់លាក់ខ្ញុំមិនមកឯងជួយស្រីមិនសារទឹកឲ្យអញ្ចឹងជួយប្រាប់វានិយាយទៅភ្លេចវាបាក់តាក់ទងហ្មងដូចមិនដូចឯងមិនបាននិយាយដឹងគ្នាអញ្ចឹងអត់ខ្ញុំខ្ជិលចង់និយាយថាដល់ពេលអញ្ចឹងទុកឲ្យប្តីខ្ញុំស្រីហ្មងក៏បានដែរបងអរគុណច្រើនហើយខ្ញុំចេះលួចដកទូរស័ព្ទមកកាន់នេះប្តីខ្ញុំក៏អត់ទៅធ្វើការក៏អត់ឲ្យខ្ញុំកាន់និយាយទេដកពីដៃម៉ត់នេះហ្នឹងថាគាត់អត់ដឹងខ្ញុំចេះថាជាតិដកនិយាយហ្នឹងយើងទៅនេះហើយនិយាយអត់សូវឮដែរមកឯងគេស្ដាប់មិនខ្ញុំស្អកស្អកគាត់ត្រូវប្រឹងឲ្យនិយាយដែរក៏អត់នៅខ្ញុំក៏អត់ចូលចិត្តនិយាយអីច្រើននេះតាខ្ញុំខ្ជិលហ្នឹងហើយណាមួយខ្ញុំនៅគេងថាខ្ជិលដូចខ្ញុំថាយ៉ាងណាមួយស្អីស្អីដូចគ្នាខ្ញុំខ្ជិលដូចគាត់និយាយទៅមុខថយក្រោយអាហ្នឹងភាសាគាត់មនុស្សខុសខ្ញុំបងឯងដឹងស្រាប់ហើយខ្ញុំខ្ជិលមានបញ្ហាទៀតហ្នឹងនៅគៀកគ្នាបង អូអាលាក់វាទូរស័ព្ទរវល់រហូតនឹងនិយាយមួយសង្សារវាខ្ញុំទៅសួរនាំវាឡើងនិយាយទូរស័ព្ទដែរ អីចង់និយាយខ្ញុំទេទៅលេខរវល់រហូតហ្មងសំខាន់តែអត់ចូលអីមានការអីអត់និយាយគ្នាអីដូចបងឯងហ្នឹងអញ្ចឹងអត់អីបងខ្ញុំប្រាប់អញ្ចឹងស្ដីទៅមួយថ្ងៃសៅរ៍អីឲ្យខ្ញុំអញ្ចឹងណាដូចបងឯងសួរនិយាយចង់និយាយថាយើងអាចតាក់ទងនិយាយគ្នាបានមើលតែដូចបងឯងថារវល់រហូតអត់មានតាក់ទងមកវិញខ្ញុំខ្ជិលខ្ញុំដូចខ្ញុំប្រាប់ខ្ញុំដឹងជាដែរដែរប្តីនៅកញ្ចក់ទូរស័ព្ទរហូតគាត់ឲ្យខ្ញុំប្រឹងនិយាយទេក៏ពិតខ្ញុំដើរព្រិលហ្នឹងឯងហើយអ្នកផ្ទះគេមិនទាន់ឲ្យយើងចេញពីផ្ទះអញ្ចឹងដើរព្រិលខ្លួនឯងបានអីបានគេឲ្យទៅសារនៅម្នាក់ឯងមើលសារទឹកហ្នឹងសុំប្តីទៅតាមបានមួយអត់ហ្នឹងបងអីអរគុណច្រើន ហ្នឹងហើយគាត់ចែកខ្ជិលអត់ចង់ឲ្យបងឯងនិយាយបងឯងឈឺហ្មងរំរងសំលុយអាលុយលក់ហ្នឹងលក់អត់បានហ្មងណាបងតែតម្រាំដល់ថ្ងៃសុក្រហ្នឹងចាំមើលសិនថ្ងៃហ្នឹងថ្ងៃអីបងដល់ថ្ងៃសុក្រខ្ញុំសំបានមនុស្សខ្ញុំនិយាយឲ្យចង់ឲ្យខុសពាក្យដែរតាបងតែថ្ងៃដឹងហើយបងធ្លាប់មកសារលក់ដូរបងឯងដឹងហើយឥឡូវហ្នឹងមិនអីមិននេះបាក់ហ្មងហើយខ្ញុំអត់ចង់ឆាតទេបងខ្លាចប្តីខ្ញុំឆែកឆាតឃើញមានរឿងរបស់គ្នាអញ្ចឹងខ្ញុំអត់ចង់ឲ្យឆាតគាត់ទេទេចាំខ្ញុំទៅដឹងខ្លួនឯងវិញ ឈឺស្អីបងប្រល់គេធ្វើឲ្យយើងតែ1ម៉ោងជាង2ម៉ោងមកតួនេះចង់និយាយថាគេថាអត់មានលុយធ្វើអីក៏បានចិត្តចាស់ថាតែគាត់យើងបាក់គាត់នេះវាថែខ្លួនខ្ញុំអត់ទាន់ចង់ធ្វើអីដែរនេះដែរខ្ញុំតែគេទៅពេលនេះមកបកមកទាន់គេនៅផ្សាយនៅអីសបាយសិនតែគេទៅពេលឲ្យថែខ្លួនហើយផ្ទះខ្ញុំឲ្យចេញពីផ្ទះហើយមែនដល់ពេលនេះខ្ញុំមកលេងផ្ទះកន្លះខែអីសិនពេលហើយខ្ញុំគាត់ថាគាត់ឲ្យគេនិយាយថាគាត់ទិញស្អាតហ្មងគាត់ថាខ្ញុំចង់ស្អាតទេគាត់ថាពេលក្នុងកោងចាស់ឡើងទៅបើអាយុខ្សែជាងគាត់ធ្វើដែរធ្វើឲ្យដល់គាត់ទៅនេះគាត់ច្បាប់គេបាន4 10ថ្ងៃជាងបានគាត់ថែដែរបងអើយឲ្យម៉ាក់ខ្ញុំថែចប់ហើយបាក់ត្រងកម្លាំងយើងនេះយើងថែខ្លួនបានយូរទៅវាស្រួលតាមពេទ្យគេមកឲ្យយើងថែអីណាស់ណានេះមកល្មមល្មមដើរព្រិលដូចមនុស្សជាងធម្មតាសំខាន់មើលគេនោះវាខុសពីយើងនេះដែរសេវាកម្មគេដូចខ្ញុំថាយើងឲ្យមានដូចបាទទោះមិនពួតមិនអីចង់និយាយថាយើងទៅប្រៀបខាងយើងឲ្យគេខុសគ្នាសេវាកម្មខុសគ្នាដឹងខ្ញុំចូលតំបន់ត្រូវឬក៏អីចង់និយាយថាវាខុសគ្នា កដាច់មកនេះចង់ញ៉ាំដាវព្រិលហ្មង ចាំថ្ងៃតិចបងឯងទៅបងឯងជួយទេមកខ្ញុំវិញហ្នឹងហើយពឹងបងឯងពេលនេះប្រាប់អាឡែថ្ងៃសាំប្តីខ្ញុំអីទៅតូបអញ្ចឹងពេលនេះឲ្យវាទៅតូបខ្ញុំឬក៏ប្តីខ្ញុំទៅចូលទៅនឹងនេះក៏បានដែរពួកអីដូចខ្ញុំប្រាប់បងឯងខ្ញុំទៅបានផ្លែតហើយប្តីខ្ញុំគាត់ស្ដីថ្ងៃសាំគាត់ជ្រាបចូលអញ្ចឹងណាចាំមិនមកពេលថ្ងៃទីបងជួយទេមកខ្ញុំវិញហ្នឹងហើយដល់បងឯងទៅនេះហើយពេលទៅសារនេះបងឯងជួយប្រាប់អាឡែឲ្យខ្ញុំមកហើយហ្នឹងបងមិនមកចាំថ្ងៃតិចចាំឲ្យជួយទេមកខ្ញុំហ្នឹង ចាបងចាអីបងចាំមកសិនចាំប្រាប់មកចាខ្ញុំមិនដល់តបសិនស្ងាត់ពេកបងអើយសូវទៅឆាប់ដែរហ្នឹងព្រោះទៅវាអត់សូវមានមនុស្សដើរដែរ ទៅប្រាប់ខ្ញុំឲ្យឡើងទៅពលខ្ញុំឆាតាមនេះក៏មិនអាចដែរអាចនឹងឲ្យសិទ្ធិពន្ធគារនឹងខ្ញុំជួឬក៏ស្អីពីបានអញ្ចឹងណាហើយខ្ញុំថាខ្ញុំតែខ្ញុំគេចង់ឲ្យជួយបំរើខ្ញុំយូរអានឹងខ្ញុំឲ្យដល់ស្គាល់គ្នាហើយយើងទៅនឹងបើខ្ញុំជួលអីផ្សេងអានឹងយើងស្គាល់គ្នាខ្ញុំប្រាប់មុនណាហើយតែខ្ញុំលើកឡើងលក់អានឹងមានចំណាប់អារម្មណ៍អានឹងឯងគិតគូមើលអានឹងផ្សេងតែបើជួលអីផ្សេងអានឹងដឹងខ្ញុំទុកសិទ្ធឲ្យអ្នកស្គាល់គ្នាមុនហើយពួកឯងចាំជួលនាំប្តីអានឹងចាំមើលទឹកមើលនឹងជំរឿសមួយណាចាំជួលនាំប្តីអ្នកផ្ទះទៀត បើជួលជួយឲ្យប៉ុន្មានចឹងពីរតូបហ្នឹងណាគឺតែពីរឯង ទេគេជួលដល់3ជួលដល់3ហ្នឹងឲ្យញ៉ៃញ៉ៃច្រើនហើយនឹងផ្សេងអីបានខ្ញុំក៏ពិតគាត់ចង់ឲ្យយើងល្អតែនៅទៅលោក ខ្ញុំជួលតែពីរទេថ្ងៃដល់ស្រាប់ហើយខ្ញុំអត់មានលុយដាក់វ៉ាន់ថែវ៉ាន់ទេបើខ្ញុំជួលពីរហើយអីវ៉ាន់ហ្នឹងបើខ្ញុំផ្សេងតែវ៉ាន់ថៃបើនិយាយគ្នាត្រូវខ្ញុំជួលហើយថ្ងៃដឹងហើយសេដ្ឋកិច្ចឥឡូវតែបើឡថ្ងៃក្រោយទៅខ្ញុំកើនអីវ៉ាន់លក់ដាច់លក់អីក៏បានបើខ្ញុំជួលតែពីរតូបទេបងឯងគិតគ្នាសិនណាបងឯងជួលគេឲ្យខ្ញុំទៅជួលផ្លូវធំដែរហ្នឹងបង នេះនឹងនិយាយប្រាប់មុនតូបតែវាមិនល្មមវាមិនច្រើនតែនេះនឹងនិយាយទូបានជួលក៏ត្រូវអត់ គិតអីនិយាយរួមបើរឿងតូបហ្នឹងខ្ញុំអ្នកជួលទេពួកឯងខ្ញុំអ្នកលក់បើខ្ញុំយកពីរខ្ញុំឲ្យឯងគិតទៅយកពីរតូបហ្នឹងណាតែឡថ្ងៃក្រោយទៅខ្ញុំមានឡាបានក្រុមហ៊ុនហ៎ ពួកក៏ប្តីគេនេះបានប៉ុណ្ណឹង ខ្ញុំជួលពីរបាត់ពីរហ្នឹងបងឯងគិតសិនណានឹងខ្ញុំជួលយកអត់លុយដែរបងទៅបោតគាត់មកកណ្ដោគេជួលមកគាត់ជួលគេប៉ុណ្ណឹង អីគេទៅប្រាប់ចឹងទៅថាពេលនេះប្រាប់ធន់ខ្ញុំមក អត់អីទេចឹងបងពួកឯងខ្ញុំចិត្តទៅផ្លូវកដាលហើយផ្លូវធំដែរផ្លូវធំហ្មងហ្នឹងស្គាល់អត់អាលិនលុបឲ្យជើងហ្នឹងហើយចិត្តបងជាប់បងគាត់ថាទៀតហើយអត់មានចូលមកក្នុងជ្រៅអីដូចយើងទេចូលមកឃើញគាត់ជួលឲ្យធូរថ្លៃដែរហ្នឹង អានេះតូបជាប់ គាត់ជួលឲ្យធូរថ្លៃដែរហ្នឹងខ្ញុំថាបើនេះខ្ញុំទៅផ្លូវធំចិត្តខ្ញុំចង់ទៅផ្លូវធំជាង អានេះតូបជាប់គ្នាតូបអ៊ីបូគាត់តែពីរនេះដែរហ្នឹងខ្ញុំមិនដែរដឹងថាគេជួលតូប ជួលមួយខែ50បងឥឡូវជួលហ្នឹងហើយផ្លូវកដាលជួលមួយខែ50បងឥឡូវជួលតែ50ទេហ្នឹងហើយផ្លូវកដាលខ្ញុំឆ្លាញ់តាទៅពីរហ្នឹង មិនដែរដឹងតម្លៃជួលទេតែជួលខូចអីក៏ពីមួយខែមិនដែរដឹងអីចេះតែប្រាប់មើលសិនទៅ ទេអត់លើកបងចាំឲ្យនឹងបងឯងទៅនេះជួយទេមកវិញហ្នឹងចង់សួរ និយាយបងនិយាយព្រោះទូរស័ព្ទខ្ញុំកូនខ្ញុំមិនឲ្យនិយាយទេបងឯងឆាទៅហើយចាំខ្ញុំបងឯងឆាទុកចោលចាំពេលវាឈប់លេងចាំខ្ញុំ ចង់ប្រាប់ឯងចេះខ្ញុំអត់ហ៊ានឆាតថាបងឯងថាយ៉ាងគេយកប្តីនៅអីស្ដាប់អីយ៉ាងណាគេទេតែអត់លើកបើបាននិយាយមួយមកសួរហើយនឹងបងឯងថាទៅបងឲ្យខ្ញុំពេលខ្ទង់ខែ9 10រៀលជាងហ្នឹងខ្ញុំប្រាប់ប្តីខ្ញុំឲ្យគាត់ថាហ្នឹងបើទូទាត់មកថ្លៃការហ្នឹងចង់និយាយថាហ្នឹងអាខ្ញុំទុកហ្នឹងចង់និយាយថាវាខ្វះផងអញ្ចឹងគាត់ថាអាហ្នឹងគាត់ឲ្យទូទាត់ជាមួយថ្លៃការមួយគាត់ឲ្យដើមបងមិនអីមកជាមួយគាត់ថាឡើងវិញហ្នឹងគាត់ថាចាំនិយាយមួយគាត់សាទឹកក៏បានដែរហើយខ្ញុំចង់និយាយតុបអីមួយឯងទៀតអញ្ចឹងណាដឹងទៅដូចខ្ញុំប្រាប់ខ្ញុំដឹងតែគេឲ្យថាខ្លួនជួយឯងចង់ជួលអត់អីក៏មិនអីមិនខ្ញុំទៅដឹកខ្លាអីចឹងដូចខ្ញុំប្រាប់ខ្ញុំចេះតែគិតសិនអញ្ចឹងចង់និយាយមួយឯងផ្ទាល់អញ្ចឹងណាតាមពេទ្យគេឲ្យយើងធ្វើចលនាបានដើរប្រឡាយនៅតែអោនគឺទូចគេធ្វើឲ្យប្រឹងប៉ុណ្្នឹងទេតែសួរពេទ្យហ្នឹងគេឲ្យយើងធ្វើអាការងើបផងអ្នកផ្ទះខ្ញុំគឺតែឲ្យតម្រៀប តូបក៏ចឹងដែរមានចំណាប់អារម្មណ៍អត់បើមិនខ្ញុំអត់លក់ខ្ញុំជួលឬក៏ផ្សេងអីបានខ្ញុំបងឯងប្រាប់ប្តីមុនអាហ្នឹងហើយខ្ញុំប្រាប់ខ្ញុំចង់និយាយថាខ្ញុំឲ្យតាំងពេលនេះហើយស្គាល់គ្នាហើយសួរបងសិននៅ ខ្ញុំពងថាប្តីខ្ញុំអត់ចង់ឲ្យខ្ញុំលក់នៅសាហ្មងបងបាត់ហើយខ្ញុំនិយាយយ៉ាងខ្ញុំទទួលខុសត្រូវណាលុយទេបងខ្ញុំសងឯងព្រោះខ្ញុំទារគេបានខ្ញុំសងដែរខ្ញុំដូចខ្ញុំប្រាប់ចឹងខ្ញុំតម្លាក់ដើមឲ្យបងឯងគឺយ៉ាងណាខ្ញុំនៅឲ្យដើមឯងនឹងដែរខ្ញុំការអីចាំយើងគិតគ្នាទៀតដោយសារតែខ្ញុំមានលទ្ធភាពចាញ់សងគេចឹងឥឡូវខ្ញុំនិយាយមកតម្លាក់មកតម្លាក់សិន ចាហ្នឹងហើយបងអត់អីទេបងជួយស្រីនឹងធ្វើការពួកឲ្យចាំចៃទៀតតាកយទៀតអត់អីព្រោះប្តីថ្ងៃអត់ចង់ឲ្យលក់ផ្សារខ្ញុំចេះប្រាប់មុនចឹងខ្ញុំចេះគិតតែមិនទាន់ប្រាប់អ្នកផ្ទះដែរខ្ញុំដឹងថាខ្ញុំអ្នកផ្ទះគេចង់ឲ្យឈប់លក់ប៉ុន្តែចាំមើលសិននឹងមិនអីមិនទេហ្នឹងខ្ញុំជឿថាថ្ងៃប៉ុណ្ណាហ្នឹងចង់បានតែខ្ញុំចេះគិតសិនចឹងទៅមិនទាន់សម្លាញ់បងអ្នកផ្ទះហ្នឹងចាំសាច់បងទេមកខ្ញុំវិញហ៎ទៅមកបានមានការចង់សួរតិចសួរលក់ដូរមិនមកសាច់ខ្ញុំមកជ្រាបទៅខ្ញុំតិចមកព្រួយចង់សួរមកលក់ដូរអាងប្រញាប់ទៅដាក់អីវ៉ាន់លក់វិញលក់គាត់ដាច់ហើយចេះទៅលក់នេះយ៉ាងផ្ទះគេអត់សូវចង់ឲ្យទៅ ទូរស័ព្ទខ្ញុំនិយាយវាលុបថ្មរហូតហ្នឹងបងវាអត់អស់ថ្មឯងថ្ម បងហ្នឹងគេមកជួយទេមកខ្ញុំវិញហ្នឹងឥឡូវអត់ទេអត់ ចាំតែតិចខ្ញុំទេម៉ោងហ្នឹងម៉ោងចាក់ចេញ ចាហ្នឹងហើយខ្ញុំ chat មុននឹងខ្លាចមកមកចាក់ចេញចឹងខ្ញុំចាក់ចេញហើយចាំមិនមកមកបងទេមក chat មកវិញមកចឹងតែឲ្យសួរហ្នឹងគាត់នៅតែគាត់ថាថ្ងៃទីគាត់ទៅផ្សារដែរហ្នឹងធ្វើកុងត្រាមួយគេសាសមួយនេះទាំងអង្គខ្ញុំដែរថ្ងៃណាបានចេញលក់ទេបងអើយអាគ្រីកជាប់រហូតថ្ងៃណាអីដាក់ឲ្យខ្ញុំដេកលើពុកចោលតែឯងអត់មានឲ្យឈរតម្រេតអីបន្តិចអត់សុកនេះសឹងអីការងារអីប្តីធ្វើទាំងអស់ខ្ញុំដែរអត់សុខប្តីលេងឲ្យទៅលក់សុតហ្មងហ៎បងប្រាប់ធំឥឡូវនេះគិតថាម៉េចខ្ញុំថាថ្ងៃហ្នឹងទៅផ្សារមួយគាត់គាត់អត់ឲ្យទៅទៀតបងជួយឲ្យមើលមកលីបងថ្ងៃហ្នឹងមកលក់បងមិនអីទេចាំមកជួយប្រាប់វិញផងចង់មកយាយបងតែនេះតិចប្តីខ្ញុំគាត់ទៅផ្សារគាត់ឲ្យសួរហើយតិចទៀតបងចាំប្តីមកខ្ញុំវិញផង ខ្ញុំរកហែងពីរដងអត់ឃើញទេនេះបង ចង់លោកថ្ងៃថាបងថ្ងៃនឹងលក់អត់ហ្នឹងគេគាត់ចូលមើល chat ខ្ញុំគាត់មកលក់ដែរបងនេះហ្នឹងបងចង់និយាយថានេះតិចប្រហែលជាប្តីខ្ញុំគាត់ទៅផ្សាយតែអញ្ចឹងដូចខ្ញុំប្រាប់ថ្ងៃតាំងអាទិត្យមុនអញ្ចឹងគាត់ឲ្យខ្ញុំទៅលក់អីអញ្ចឹងគាត់ស្រេហើយទៅសៅថ្ងៃហ្នឹងឬក៏ថ្ងៃសៅរ៍តាមគាត់ទៅទេអញ្ចឹងខ្ញុំឲ្យជួយស្រេឲ្យខ្ញុំឲ្យចេញមិនតន់ឥឡូវទៅនេះដែរអញ្ចឹងតែល្ងាចតិចមកឲ្យលក់អីទឹករបួសលេងអញ្ចឹងណាបងចង់សួរថ្ងៃហ្នឹងបងស្រីខ្ញុំមិនអីមិនអញ្ចឹងណាហើយតែខ្ញុំគាត់ទៅនេះទៅនិយាយទៅពេលថ្ងៃសៅរ៍បីអញ្ចឹងគាត់ទៅផ្សារគាត់ទៅកុងត្រាគេដែរអញ្ចឹងគាត់ទៅអញ្ចឹងគាត់នេះធម្មសាហើយគាត់ឡើយរវល់ដែរបងនឹងនៅស្ដាយខ្ញុំគិតថាល្ងាចតិចមកអីជាប់លក់ដែរអញ្ចឹងហើយដូចខ្ញុំប្រាប់ថាទឹកមុនខ្ញុំឲ្យជួយស្រីឲ្យថ្ងៃហ្នឹងអីអញ្ចឹងណាបើប្តីខ្ញុំគាត់ទៅដូចខ្ញុំប្រាប់អញ្ចឹងបើគាត់ធានាពេលល្ងាចគាត់ទៅល្ងាចអត់គឺថ្ងៃសៅរ៍តែបើថាឲ្យចាំដល់បិទផ្សារនេះហ្មងខ្ញុំប្រាប់ខ្ញុំគាត់ឲ្យរវល់ដែរខ្ញុំខំប្រាប់ថាទឹកមុនដែរអញ្ចឹងណាបងហ្នឹងហើយបងចាំអត់អីទេចាំមើលនិយាយទៅស្រីដូចខ្ញុំប្រាប់ខ្ញុំប្តីគាត់ថានិយាយទៅមុនបិទផ្សារបងជួយស្រីឲ្យ2លានហ្នឹងមកនៅកន្លែងប្តីខ្ញុំគាត់នេះតាំងគាត់ជប់តាំងពីថ្ងៃហ្នឹងចុះគេបិទផ្សារថ្ងៃណាបងថ្ងៃច័ន្ទណាចាអញ្ចឹងបងចង់និយាយថាអញ្ចឹងពេលមុនគេបិទផ្សារមួយថ្ងៃឬក៏មកឲ្យបងឯងពេលនេះបាញ់លុយឲ្យខ្ញុំមិនក៏មិនពួកឯងប្តីខ្ញុំគាត់ថាមុនមួយថ្ងៃឬក៏មួយថ្ងៃពេលទៅបិទផ្សារហ្នឹងគាត់និយាយទៅគាត់ត្រូវទៅផ្សារមានការគាត់អញ្ចឹងណាបងបងឯងបាញ់លុយឲ្យបងប្រាប់ខ្ញុំមកជួយស្រីឲ្យធ្វើថ្ងៃទឹកបានអត់ចាហ្នឹងហើយបងអញ្ចឹងបងបាញ់លុយឲ្យហើយក៏ជួយពេលថ្ងៃទឹកដល់ប្តីខ្ញុំគាត់មានការទៅអញ្ចឹងបងនេះគាត់ចូលយកឬក៏បងឯងបាញ់លុយឲ្យអញ្ចឹងណាបងបងជួយស្រីឲ្យ2លានហ្នឹងមក រវល់តិចបងរវល់ ចាហ្នឹងហើយបងអីចាំឲ្យជួយប្រាប់វិញហ្នឹងពេលដល់ថ្ងៃបងឯងដាក់លុយឬក៏ ប្តីខ្ញុំទៅតចូលយកអញ្ចឹងណាអីនិយាយថាបងចាំពេលនេះមកស្រីខ្ញុំដាក់បានវិញខ្ញុំឬក៏ពេលថ្ងៃអាទិត្យពេលគាត់ទៅផ្សារអញ្ចឹងទៅពេលថ្ងៃអាទិត្យមិនមកមកដាក់វិញខ្ញុំថ្ងៃអាទិត្យខ្ញុំគាត់ទៅផ្សារមួយតានេះថ្ងៃច័ន្ទតានេះគេបិទផ្សារហើយស្រីខ្ញុំទៅថ្ងៃអាទិត្យអស់ហើយណាបង នេះលេខខ្ញុំបងអញភ្លេចលេខខ្ញុំមែនឬក៏មិនឬក៏បាន ហ្នឹងហើយភ្លេចលេខដូរលេខអត់ឃើញសងប្តីដូរទូរស័ព្ទឲ្យបងគាត់ដូរឲ្យថ្មីវិញដល់ពេលអញ្ចឹងលេខគាត់អីតែផ្សារគេបិទថ្ងៃណាថ្ងៃច័ន្ទហើយតែខ្ញុំគាត់ថាគាត់ទៅផ្សារដែរអញ្ចឹងថ្ងៃអាទិត្យពេលល្ងាចអីអញ្ចឹងព្រោះតែថ្ងៃច័ន្ទគេច្រើនតែនេះហ្នឹងគេបើកតែកន្លះថ្ងៃអីឬក៏ពេញថ្ងៃខ្ញុំអត់ដឹងដែរខ្ញុំបានខ្ញុំ chat សួរឯង យ៉ាងបានយ៉ាង អីណាមួយចង់ទងឯងពេលនេះថ្ងៃដាក់បាញ់រួចហើយហើយក៏មិនអញ្ចឹងណាខ្ញុំប្រាប់នឹងពួកនេះតែខ្ញុំគាត់ទៅផ្សារដែរអញ្ចឹងគាត់មកជួយសេរីបាញ់រួចឲ្យមុនគាត់ទៅផ្សារអញ្ចឹងពួកគាត់ទៅពេលនេះគាត់ដើរតាមតូបដែរអញ្ចឹងពួកគាត់ដល់ខ្ញុំទៅសោះអញ្ចឹងហើយនេះមកឯងពេលនេះណាទៅមកជួយសេរីដាក់បាញ់រួចខ្ញុំក៏បានដែរពួកគាត់ទៅប្រាប់ថាធ្វើងាត់ទឹកពេលល្ងាចចង់និយាយថាតានេះរៀងលក់ហើយនេះអស់ដែរដល់ថ្ងៃច័ន្ទក៏រៀងស្ងាត់ពីផ្សារដែរខ្ញុំជិះឲ្យគាត់ទៅដល់តូបនោះមកឲ្យបានត្រីតម្លាទឹកចង់សួរថាមកចេះបងមកវិញបងស្រីឲ្យមកចាមកទេមកខ្ញុំវិញមកពួកស្អែកគេបិទផ្សារទៅអត់ខ្ញុំដីខ្ញុំគាត់ទៅផ្សារស្អែកទៅផ្សារបងតែមកលើក ចង់មកចេះបងឲ្យនឹងមកមិនបានទេមកខ្ញុំវិញចង់មកចេះបងនឹងមកស្រីខ្ញុំតែអត់លើកគិតថាម៉េចឥឡូវនេះបងហើយបងចាខ្ញុំចាថាម៉េចនិយាយឲ្យចោលនិយាយឲ្យចោលនេះកុំនិយាយមួយខ្ញុំនិយាយឲ្យចោល ចង់ប្រាប់ថាពេលបងឯងទៅនេះទេមកខ្ញុំវិញខ្ញុំទេទៅបងឯងចង់សួរថាបងឯងដាក់លុយឲ្យខ្ញុំថ្ងៃហ្នឹងមិនអីមិនហ្នឹងណាបើអត់ប្រហែលជាល្ងាចថ្ងៃហ្នឹងឬក៏ស្អែកតែខ្ញុំគាត់ទៅដល់តូបហ្នឹងគាត់ទៅសួរនាំបងឯងមិនមកឯងទេខ្ញុំសិន ទៅបងឯងលើកចាំថ្ងៃជួយតាក់ទងមកវិញហ្នឹងថ្ងៃហ្នឹង យកបងសួរកូនខ្ញុំហើយបងឯងនេះចាំទេមកវិញផង ចង់សួរនាំបន្តិចហ្នឹងណា ពួកឯងបើខ្ញុំទេទៅបងឯងរវល់អញ្ចឹងទៅពេលថ្ងៃនេះទេមកខ្ញុំវិញ ម៉ែផ្ញើជួកូនឲ្យច្បាស់តិចមកបងព្រិលពេកនេះបងឯងព្រិលចាំវាអត់ឃើញកងខ្មែរបងអានេះឃើញដុល្លារទាំងពីរ ចង់មកបងទេអត់លឹកសោះត្មងនេះចង់មកបងបើប្រាប់ថាថ្ងៃ5និយាយថាបងមកឲ្យខ្ញុំគេញបង បងឯងចាំមើលឃើញលុយចាំមើលលក់ថ្ងៃទឹកបានដល់សល់លុយតាម8000បានបងឯងឃើញឯងបញ្ជាក់ខ្ញុំផង ចង់និយាយថាយ៉ាងលុយឲ្យបាញ់ឲ្យតិចបាន100000អញយ៉ាខ្ញុំយូរថ្ងៃហើយអញណាបងឯងដាក់ឲ្យទៀតតិចហ្មងបង ខ្ញុំសុំលុយញាក់ទឹកទៀតមកបងបាយនឹងចិត្តខ្ញុំឯងតែខ្ញុំមានលុយខ្ញុំដាក់ទៅព្រុសហើយបងថ្ងៃ5មែននឹងយ៉ាងលឹកខ្យល់ដូចខ្ញុំថាយ៉ាងម៉េចទេតែខ្ញុំមានលុយមនុស្សខ្ញុំចាត់ទីបងខ្ញុំមានលុយដាក់ទៅព្រុសហើយ ចង់និយាយថាខ្ញុំអត់ចង់ទេទេប៉ុន្តែព្រោះឯងនឹងស្រាប់ហើយព្រោះថ្ងៃចង់និយាយនេះ10ថ្ងៃជាងអីបងឯងដាក់ខ្ញុំ100000អីតែនេះបើគិតជាលុយថ្លៃការវិញបងមួយខែវាជាង1លានបងខ្ញុំបាត់អីហ្នឹងអត់ឲ្យខ្ញុំទេទៅមិនចង់និយាយបើដល់ថ្ងៃដល់ខែបងឯងដាក់ឲ្យគ្រប់ហ្មងមានអីហើយខ្ញុំក៏អត់ចង់និយាយអីច្រើនដែរហើយក៏អត់ចង់ទេដែរ គេដល់ឯងថាថ្ងៃអាទិត្យដាក់ឲ្យខ្ញុំតែកុំដាក់100000អញ្ចឹងមកឯងគិតមើល10ថ្ងៃ100000មួយថ្ងៃរាប់10000អីដូចខ្ញុំនិយាយតាមដែរអញ្ចឹងបងបើគិតថ្លៃការខ្ញុំវិញវា1គីឡូហើយបើតែខ្ញុំនិយាយត្រង់តែបងឯងអត់លើកអត់អីនេះអញ្ចឹងចង់និយាយថាហើយយ៉ាខ្ញុំអត់ដែរទៅថ្ងៃទេលើកលោតហ្នឹងខ្ញុំក៏អត់ចង់ទេដែរខ្ញុំនិយាយត្រង់ហ្មងខ្ញុំនឹកគេថាបងឯងយ៉ាឲ្យតែចោលទេហើយនិយាយឲ្យច្បាស់គេថាបងឯងអ្នកច្បាស់ដែរ និយាយ បងដាក់បានតិចមកបងងាប់ហើយដាក់បានប៉ុណ្ណឹងចង់និយាយថាបងឯងដាក់ឲ្យបានតិចតិចមកបងឯងតសេរីឲ្យខ្ញុំរៀងកែលតិចហ្នឹងហើយលើកថ្ងៃរហូតអញ្ចឹងចង់ប្រាប់ថាមួយថ្ងៃពេលថ្ងៃ10ជាងបងឯងជួយសេរីដាក់ឲ្យរៀងកែលតិចមកគេបើកលុយភាសាទៀតអញ្ចឹងណាបងមកយូរថ្ងៃពេកដាក់ពេលខ្ទង់10ហើយបងជួយសេរីចង់និយាយថាខ្ញុំអត់ចង់និយាយអីច្រើនទេបងគិតមើលលុយ1គីឡូ14រៀលឯងគុណការប្រាក់មួយឆ្នាំទៅដើមផ្សេងហើយនឹងការប្រាក់វាលើសដើមហងដល់ពេលអញ្ចឹងបងគិតមើលខ្ញុំនិយាយដល់ពេលនិយាយចិត្តនិយាយ14លានដើមហើយនឹងគុណការប្រាក់ជា2ហើយបងឯងទៅបងប៉ុណ្ណឹងទៅបងឯងជួយស្ដីអីខែលតិចណាចង់និយាយថាខ្ញុំអត់ចង់និយាយអីច្រើនទេបងគិតមើលលុយ1គីឡូ14រៀលឯងគុណការប្រាក់មួយឆ្នាំទៅដើមផ្សេងហើយនឹងការប្រាក់វាលើសដើមហងដល់ពេលអញ្ចឹងបងគិតមើលខ្ញុំនិយាយដល់ពេលនិយាយចិត្តនិយាយ14លានដើមហើយនឹងគុណការប្រាក់ជា2ហើយបងឯងទៅបងប៉ុណ្ណឹងទៅបងឯងជួយស្ដីអីខែលតិចណាចង់មកអីបងខ្ញុំឆ្ងល់ទេបងអាលើកហ្នឹងចង់មកអីបងតែអត់លើកខ្ញុំអត់បានតបងខ្ញុំទៅពេទ្យចង់សួរថាបងឯងមកហើយឃើញបងឯងថាស្រីដាក់លុយខ្ញុំសិលមិញហ៎ហើយចាំទេមកខ្ញុំវិញហ្នឹងមកទេទៅបងឯងថារពូលហើយទេអត់លើកខ្ញុំនៅពេទ្យបងមិនទាន់ឆាតមកទេចាហ្នឹងហើយបងអត់អីទេចាំបងឯងចេញពីពេទ្យហើយយាយសេរីដាក់លុយខ្ញុំមកហើយក៏ដឹងថាឈឺដែរបើដឹងថាឈឺក៏អត់ទេទៅដែរចង់មកចៃបងចង់មកចៃបងខ្ញុំដល់ពេលអញ្ចឹងខ្ញុំខ្ជិលនិយាយដែរចង់និយាយថាវាយផឹកល្ងាចថ្ងៃនេះថ្ងៃនោះអត់ចប់អញ្ចឹងដល់អញ្ចឹងខ្ញុំបាក់ថាខ្ញុំលែងនិយាយយ៉ាងខ្ជិលហត់បងឯងចាខ្ញុំខុសរហូតអញ្ចឹងខ្ញុំណាកាត់ទៅខ្ញុំបានបាញ់ទៅទៀតឥឡូវខ្ញុំមកផ្ទះទាំងថ្ងៃមែនហ្នឹងបងខ្ញុំមកផ្ទះទាំងថ្ងៃខ្ញុំសុំសុបាយទៅសិនហើយមកប្តីខ្ញុំមកផ្ទះទៀតបានណាបងប្តីខ្ញុំអើនិយាយថាពេលបងឯងពួកកាទឹកនឹងបងសេរីពេលខ្ញុំអាចគិតអីឲ្យខ្ញុំសាទៀតហាត់ការទេដាក់ចឹងបងទៅចាស់បងគិតមើលថ្ងៃទៅចង់មកចេះបងខ្ញុំអត់ដឹងថាបងបើកតូបអីទេចង់និយាយថានេះខ្ញុំមិនទាន់ទៅនេះខ្ញុំចេះទេទៅបងឯងប្រាប់ឲ្យហើយសិនអញ្ចឹងទៅមិនមានកាយតាក់តងតាមលេខទេបងខ្ញុំអត់សូវមានសេវាទេថ្ងៃបាច់ឆាតមកណាមិនទេវិញអត់ទេតាមលេខភាគច្រើនក៏បងអាចលើករវល់បាក់តាក់តងនេះដែរនឹងបងចង់ប្រាប់ថាលេខបងឯងម្ដងទេចូលម្ដងទោះបីទេចូលក៏បាក់និយាយអត់សូវមានសេវាហើយទេអត់លើកទេលើកក៏រវល់ហ្នឹងទោះបីតែឆាតពេលខ្លះក៏ចង់និយាយថាបងឯងអត់បានចូលមើលនេះដែរតែអត់ចូលទេលេខបងឯងជាប់រវល់តែអត់ចូលបាក់ណាខ្ញុំមានទៅតាមឆាតចង់និយាយថាតែអត់ចូលទេលេខបងឯងជាប់រវល់រហូតហ្នឹងចង់និយាយថាយើងរៀបប៉ុណ្ទៅអានេះខ្ញុំមិននិយាយថាបងឯងនេះទេខ្ញុំផឹកឡើងអញ្ចឹងចង់និយាយថាតោះខ្ញុំទៅនេះគាត់ខ្ញុំប្រាប់បងឯងជួយស្រីឲ្យខ្ញុំអញ្ចឹងហើយទៅឲ្យបងឯងរៀបវិវត្តអីរឿងរវល់បងឯងទៅងាកខ្ញុំទៅនិយាយថាបងឯងចង់មានន័យថាម៉េចចង់បិទទុកទៅផ្ទះវិញអត់ទាន់ក៏ឆាយហ្នឹងហើយខ្ញុំមិនដឹងថាបងឯងទៅតូបរៀបវិវត្តបើម៉ោងប៉ុន្មានជិតប្រាំបួនហ្នឹងហើយបងឯងនិយាយមួយខ្ញុំឲ្យរៀងស្រួលតិចទៅចង់និយាយថាបើបងឯងចង់ឲ្យខ្ញុំទេមុខទេក្រោយចេះយកអីទេបងឯងស្រីឲ្យខ្ញុំឲ្យតែទៀងទាត់នេះមកបាច់និយាយចេះយកអីខ្ញុំអត់ចូលចិត្តទេហើយខ្ញុំក៏អត់ចង់ទេទៅឬក៏ឆាតទៅតាំងព្រឹកអញ្ចឹងដែរ បងឯងគិតមើលខ្លួនឯងហើយកុំចង់សម្ដីលើខ្ញុំខ្ញុំនិយាយឲ្យត្រង់យ៉ាងហ្មងខ្ញុំអត់ចង់ឲ្យគេផ្អែមដាក់តែសម្ដីក៏កុំចង់លើខ្ញុំនេះដែរ តែបងខ្ញុំអត់រៀបអីវ៉ាន់ទេខ្ញុំនិយាយមុនឲ្យហើយបង ខ្ញុំប្រាប់ហើយថាតែអត់ចូលទេជាប់រវល់លេខបងឯងពិបាកទេណាហើយទោះបីតែ chat ក៏បាក់ដែរចង់ប្រាប់ថាចេះខ្ញុំចង់ទេទៅពីព្រឹកអញ្ចឹងនេះដែរខ្ញុំទេទៅក៏មិនសួរនាំថាអារឿងលុយកាក់ចេះយកអីដែរពួកខ្ញុំទៅផ្សារល្ងាចមិញអឺលោកអូនអីថាមួយថ្ងៃឈឺខ្ញុំចង់សួរនាំអញ្ចឹងអីដែរមិនទេទៅតែមួយមុខអញ្ចឹងទេលោកអូនអីថាបងឯងឈឺប្រហែល4 5ថ្ងៃហើយឈឺអត់បាត់ឈឺរៀងមុំដែរអញ្ចឹងខ្ញុំចេះថាទេទៅមិនទាន់បាននិយាយហងមួយឯងថាអញ្ចឹងយកបាត់ហើយអញ្ចឹងថាម៉េចឆ្ងល់ឯងចាប់បិទតូបពីគេនៅលក់គ្រប់គ្នាអញ្ចឹងណាថ្ងៃអាទិត្យគេគ្រាន់មានអ្នកដើរនិយាយថាខ្ញុំអត់ដឹងថាបងនិយាយមកប្តីខ្ញុំយ៉ាគ្នាមិនអីមិនទេប៉ុន្តែនេះបងឯងដាក់ខ្ញុំបានតិចហ្មងខ្ញុំនិយាយធំហើយដល់ពេលនិយាយទៅបងឯងជួយស្រីឲ្យខ្ញុំធ្វើចាប់ពីនិយាយទៅធ្វើថ្ងៃតាទៅបងឯងជួយស្រីដាក់ឲ្យខ្ញុំអាសាទៀតមកពួកឯនេះបើគិតទោះបីថាថ្លៃការក៏វាអត់គ្រប់នេះដែរវាខ្វះច្រើនហ្មងបងបើស្រីចាប់ពីខែហ្នឹងទៅអានឹងខ្ញុំប្រាប់មុនយ៉ាងណាហើយកុំឲ្យថាខ្ញុំទេទៅបងឯងនៅព្រឹកមិនទាន់បើកតូបអស់អារម្មណ៍មិនទាន់កៅឆាយអីចេះយកអីទៀតខ្ញុំក៏អត់ចង់ទេដែរខ្ញុំនិយាយត្រង់កុំឲ្យខ្ញុំដាស់តឿនចេះយកអីអញ្ចឹងណាបងកុំឲ្យមានពាក្យដូចបងឯងនិយាយទេទៅតាំងព្រឹកចេះយកអី។